Cambodia កាលពីសប្តាហ៍មុនបាយទៅយកហើយចាឡើយបាយចាឡើយមែនបើក៏មកចាក់ឲ្យបាយអត់ទាន់នេះផងណាទោះបីជាមានភាពរកម្មរកុសនៅក្នុងក្រុមទីនាងសូមនាំកូនក្រុមឡើងទៅលើក៏ក្រុមពណ៌ក្រហមពណ៌ខៀវនិងកាប់ស្តង់ទទួលបានជ័យជំនះហើយក្រុមពណ៌ស្វាយហើយសែបត្រូវប្រកួតវិញ្ញាសាសម្ពាធដ៏តានតឹងមានអារម្មណ៍ថាស្មុគស្មាញណាស់ដោយសារខ្ញុំអត់ញ៉ាំស្រាអញ្ចឹងមិនដឹងថាគ្រឿងខ្លែមត្រូវធ្វើម៉េចចឹងប្រគុណនេះអញជើញទៅបានជាលទ្ធផលគុណធាជាបេក្ខជនបន្ទាប់ដែលត្រូវដើរចេញពីកម្មវិធីនៅសប្តាហ៍នេះសូមបើកប្រអប់ឡើងអ្នកចម្អិនម្ហូបតាមផ្ទះរបស់យើងនឹងជួបវិញ្ញាសាប្រអប់អាថ៌កំបាំងជាថ្មីម្ដងទៀតអញធ្វើអីរងើកភ្លើងក្នុងសមរភូមិផ្ទះបាយចាប់ផ្ដើមឡើងកម្ដៅខ្ញុំចង់ផ្ដាំទៅពេជ្រថា I will kill you after that ខ្ញុំចង់ឲ្យគាត់ដឹងថាខ្ញុំគឺជាបេក្ខជនដែលគួរឲ្យខ្លាចនៅ MasterChef Cambodia នៅមួយខ្ពស់កុំមានស្មៅដោះលើកុំអំនួតនិងចំណេះដឹងខ្លួនឯងពេកបេក្ខជនម្នាក់ក្នុងចំណោមពួកគេនឹងត្រូវជំរុះចេញពីផ្ទះបាយ MasterChef Cambodia ខ្ញុំអស់គ្រឿងទេសហើយខ្ញុំអស់ហើយចាប់គ្រប់យ៉ាងហ្មងចិត្តមួយនេះកំពុងឆេះដែលរងងំដូចជាផ្កាយដែលឆេះដោយភ្លើងយើងជឿជាក្នុងដួងចានតែខំប៉ុនងារអ្នកចំអិនយើងមានថ្ងៃនេះដោយការច្នៃប្រឌិតអ្នកចម្អិនទាំង23នាក់ដែលពោពេញទៅដោយការច្នៃប្រឌិតរបស់កម្មវិធី MasterChef Cambodia ដែលទទួលបានការឧបត្ថម្ភគាំទ្រកម្រិតគុណភាពពីក្រុមហ៊ុន Khmer Beverages Khmer Beverages ជាក្រុមហ៊ុនវិនិយោគដោយសហគ្រិនខ្មែរមានផលិតផលគុណភាពខ្ពស់ Made in Cambodia តែរោងចក្រស្តង់ដារអន្តរជាតិប្រើប្រាស់គ្រឿងចក្រនិងបច្ចេកទេសទំនើបចុងក្រោយបង្អស់ពីអាល្លឺម៉ង់និងគ្រឿងផ្សំល្អបំផុតពីសហគមន៍អឺរ៉ុបហើយជ័យលាភីនារដូវកាលនេះក៏នឹងទទួលបានទឹកប្រាក់រង្វាន់200លានរៀលស្មើនឹង$50,000អាមេរិកពីក្រុមហ៊ុន Khmer Beverages ផងដែរថ្ងៃនេះជាឱកាសថ្មីដែលអ្នកទាំងអស់គ្នាត្រូវតែបញ្ចេញស្នាដៃឲ្យលេចធ្លោនៅក្នុងផ្ទះបាយមួយនេះហើយសូមយកចិត្តទុកដាក់ឲ្យតម្លៃទៅលើគ្រឿងផ្សំដែលទទួលបាននៅក្នុងប្រអប់អាថ៌កំបាំងមួយនេះអារម្មណ៍ច្បោកច្បល់ឃើញប្រអប់អាថ៌កំបាំងទៀតហើយព្រោះនៅសប្តាហ៍មុនក៏ប្រអប់អាថ៌កំបាំងហើយខ្លួនឯងធ្វើឲ្យបានល្អអញ្ចឹងខ្លាចថាខ្លួនឯងធ្វើឲ្យបានល្អទៀតខ្ញុំជឿជាក់ 100% ថាខ្ញុំអាចឈ្នះក្នុងប្រអប់អាថ៌កំបាំងក្នុងពាក្យហ្នឹងមានមនុស្ស3នាក់ដែលខ្ញុំចង់យកឈ្នះចិត្តគាត់ដោយសារពីវគ្គមុនគឺគាត់ជាមេក្រុមប៉ុន្តែអត់មាននរណាគេជ្រើសរើសយកខ្ញុំហើយខ្ញុំនឹងធ្វើឲ្យគាត់មើលឃើញខ្ញុំកាន់តែច្បាស់កាប់ទៅសិលៈមិនមែនធម្មតាដូចគាត់គិតទេបញ្ញាយ៉ាឆាប់តើគិតថាក្នុងប្រអប់នឹងមានគ្រឿងផ្សំអ្វីខ្លះដែលធ្វើឲ្យបញ្ញាជឿជាក់ខ្លួនឯងថាអាចធ្វើបាន 100% សម្រាប់ខ្ញុំវិញ្ញាសាបើដាក់មកសាច់គោខ្ញុំអាចយកឈ្នះបាន 100% ហេតុអ្វីដែរព្រោះសាច់គោជាម្ហូបដែលខ្ញុំចូលចិត្តហើយខ្ញុំចម្អិន
ជារៀងរាល់ថ្ងៃព្រោះសាច់គោមានរសជាតិឆ្ងាញ់ លីណា ចាឆាប់ ចំពោះលីណាគ្រឿងផ្សំគោលអ្វីដែលធ្វើឲ្យលីណាមានសង្ឃឹមត្រឹមតែ 0% សម្រាប់ខ្ញុំគ្រឿងផ្សំដែលខ្ញុំខ្លាចហើយអត់មានសង្ឃឹមហ្នឹងគឺអង្កែបឆាប់ អង្ការ ចា ហេតុអី ខ្ញុំខ្លាចវា ចំពោះអ្នកដែលឆ្លាញ់ការចំអិនហើយជាចុងភៅទៀតកុំថាឡើយ 0% ត្រឹមតែ 10% 20% 30% 40% 50% ក៏ដោយគឺមិនគួរមានយើងមកទីនេះគឺដើម្បីប្រកួតហើយយកភាពជ័យជំនះត្រឡប់ទៅវិញយល់ទេអ្នកនរគ្នា ចាអ្នកទាំងអស់គ្នាសូមឈរនៅមុខប្រអប់ ការប្រកួតវិញ្ញាសាប្រអប់អាត់កំបាំងគឺតម្រូវឲ្យបេក្ខជនទាំងអស់ធ្វើការចម្អិនម្ហូបដោយប្រើគ្រឿងផ្សំដែលមាននៅក្នុងប្រអប់អាត់កំបាំងតែប៉ុណ្ណោះ សូមដាក់ដៃលើប្រអប់ ហើយផងរន្ធត់ផងខ្លាចបានអ្វីដែលយើងខ្លាច សូមត្រៀម វាសញ្ញាសួរនៅលើមុខថាវាជាអីទៅវាជាអីទៅ ខ្ញុំសង្ឃឹមថាជិះឲ្យផុតឲ្យសត្វល្មូនដូចជាបន្ទង់អីជាដើមខ្ញុំខ្លាចអញ្ចឹងណាតែអញ្ចឹងមកខ្ញុំដឹងតែចាប់ហើយ ចាហើយសូមបើកប្រអប់ឡើង ខ្ញុំចាប់ដើមរៀបបែកព្រីតិចតិចដោយសារមើលតែគ្រឿងផ្សំដែលគាត់ដាក់ឲ្យឃើញថាវារៀងច្រើនធ្វើយ៉ាងម៉េចឲ្យញ៉ាំទៅវារៀងឆ្ងាញ់ចូលគ្នា ឃើញឆ្អឹងជនីជ្រូកហ្នឹងជាងសប្បាយចិត្តហើយតែបន្ទាប់ពីមើលបន្លែផ្សេងៗនៅចិត្តវាធ្វើខ្លួនឯងស្មុគវិញមិនដឹងថាយកស្អីមកចម្អិនមួយវាឲ្យចេញមកហូបមកទេបានទៅហើយ ខ្ញុំឃើញគ្រឿងផ្សំខ្ញុំលួចញញឹមគាត់តែខ្ញុំគិតក្នុងចិត្តថាមិនក៏អត់មានមើលតែបើមានមើលមកហូបអឺរ៉ុបស៊ីផុយហ្មងវគ្គហ្នឹង អ្នកទាំងអស់គ្នាទទួលបានឆ្អឹងជំនីជ្រូកជាប់សាច់ជា protein និងគ្រឿងផ្សំដទៃទៀតដូចជាអំពិលទុំស្វាយខ្ចី zucchini ដំឡូងមីដំឡូងជ្វាម្ទេសអាចសាច់គ្រាប់ស្វាយចន្ទី blue cheese cooking cream កំទេចនំប៉័ងនិងជីនាងវង ហើយរយៈពេលនៃការប្រកួតគឺ45នាទីចឹងសូមអ្នកនរគ្នាត្រៀម1 2 3សូមចាប់ផ្ដើម បេក្ខជនទាំងអស់នៅរយៈពេល45នាទីក្នុងការចម្អិនម្ហូបមួយមុខដោយប្រើប្រាស់គ្រឿងផ្សំនៅក្នុងប្រអប់អាត់កំបាំងនៅក្នុងវិញ្ញាសាប្រអប់អាត់កំបាំងនេះគណៈកម្មការនឹងជ្រើសរើសភ្លក់តែម្ហូប3ចាំងដែលមានភាពទាក់ទាញនិងលេចធ្លោជាងគេ បងតាឡែនខុសកន្លែងហ៎បង ច្រឡំហើយច្រឡំហើយ មិនច្រឡំហ៎ ថ្ងៃនេះខ្ញុំបានជ្រូកខ្ញុំសម្រេចចិត្តថាធ្វើស្តេកសាច់ជ្រូកមូលហេតុដែលខ្ញុំសម្រេចចិត្តធ្វើបែបអឺរ៉ុបហ្នឹងគឺដោយសារទីមួយខ្ញុំគិតថាបើសិនជាធ្វើទៅវាមានរសជាតិឆ្ងាញ់ដែរញ៉ាំបានអញ្ចឹងខ្ញុំគិតថាពេលដែលទៅផ្ទះខ្ញុំនឹងធ្វើជូនគ្រួសារខ្ញុំញ៉ាំម្ហូបនេះតាមពិតខ្ញុំអត់ដែរធ្វើទេខ្ញុំធ្វើតែច្រើនមានសាច់គោខ្ញុំសង្ឃឹមថា 80% ថ្ងៃនេះខ្ញុំធ្វើ steak ចង់ជានីជ្រូកខ្ញុំគិតថាម្ហូបនេះគឺវាមើលទៅពិសេសខ្លាំងមែនតើហ្មងដោយសារទីមួយពេលយើងដាក់ចឹងនីធូយើងអត់កាត់ទេតែទាំងដុំចឹងមើលទៅឃើញស្អាតខ្លាំងមែនតើលើចានណាខ្ញុំគិតថាសាច់ជ្រូកជាគ្រឿងផ្សំសាមញ្ញប៉ុន្តែពេលដែលយើងអាចធ្វើដេក័រវាជាមួយនឹងសោសបូកជាមួយនឹងការរៀបចំលើចានទៅគឺស្អាតហ្មងថ្ងៃនេះខ្ញុំសង្ឃឹមថាធ្វើជូនបងប្អូនខ្មែរទាំងអស់ចុះបាទដោយសារប្រជាជនខ្មែរយើងក៏ចូលចិត្តញ៉ាំសាច់ជ្រូកដូចខ្ញុំប្រាប់ឆែមុនហ្នឹងគឺខ្ញុំសង្ឃឹម 100% ថ្ងៃនេះ Okay chef សម្រាប់គ្រឿងផ្សំគោយើងនឹងបានពុក chop right អញ្ចឹងchef គិតថាយកទៅធ្វើអីគេ បើសម្រាប់ខ្ញុំវិញខកឆំនេះព្រោះថាបើមកខ្ញុំមិនចង់ធ្វើរបៀបខ្មែរស្វាយខ្ចីមានយ៉ាងស្វាយខ្ចីអញ្ចឹងយើងអាចញោមរបៀបស្វាយខ្ចីបុកស្វាយចាយើងមិនបាច់ប្រើសណ្តែកដីយើងប្រើគ្រាប់ស្វាយយើងទីជាមួយហើយអាដលងឈើហ្នឹងយើងស្ងោរមួយតិចកាត់វាកង់ឲ្យវានៅស្អាតហើយយើងស្គមចាប់ដល់ពីលើតុបតែងខ្ញុំតែម្យ៉ាងណាចាចា បើចំណុចខ្ញុំវិញគិតថា
អាចធ្វើជា Western ហើយយើងវាមក Asian សារតែ Pop Chop យើងមាន blue cheese យើងមាន cream អ្នកនរគ្នាឥឡូវនេះអ្នកនរគ្នាចំណាយរយៈពេលអស់15នាទីហើយចាខ្ញុំធ្វើម្ហូបចៀនឆ្អឹងជំនីជាមួយខាបន្លែននងហើយជាមួយនឹង pesto ហើយនឹងម៉េះដលងជ្វីបងមានសង្ឃឹម 80% ខ្ញុំនឹងអាចឈ្នះ 100% ព្រោះថាសាច់ជ្រូកជាសាច់ដែលខ្ញុំធ្វើអាហារតាំងពីតូចហើយញ៉ាំជារៀងរាល់ថ្ងៃនេះគឺខ្ញុំធ្វើជាមួយនឹងដូចប្រហិតសាច់ជ្រូកចឹងណាដល់មកយើងយកទៅស្ងោរយកវាទៅចៀនហើយញ៉ាំជាមួយនឹងទឹកសបើទុំហើយលក្ខណៈពិសេសនៃម្ហូបហ្នឹងគឺខ្ញុំឆ្នៃយកស្នូលវាគ្រាប់ស្វាយចន្ទីជាមួយនឹង cheese ដើម្បីឲ្យវាបាក់មកចេញគ្រាប់ស្វាយចន្ទីមួយ cheese ហើយយើងញ៉ាំជាមួយនឹងថៃបើទុំរបស់ខ្មែរយើងខំ 90% បងអ្នកទាំងអស់គ្នាបាទយើងចំណាយពេលអស់20នាទីហើយSila បាទចាដោយសារពេលវាលាបប៉ុណ្ណឹងតើអាចចំបន់សាច់ជ្រូកតន់ទេតន់ឆៃខ្ញុំចាប់ប្រើប្រឡាក់តែជ្រូកហើយខ្ញុំដាក់បំពងតែម្ដងនេះឆ្អិនខ្ញុំដាក់ចូលមកថាខ្លាញ់អូខេបាទសុជៀន សួស្ដីឆាប់ចាធ្វើម្ហូបវាដែរថ្ងៃនេះខ្ញុំធ្វើ steak ឆ្អឹងជំនីជាប់គីឡឆាប់អូខេចាបើទៅមានសង្ឃឹមថាអាចយកឈ្នះនៅវិញ្ញាសាប្រអប់អាកម្មរបស់យើងដែរដល់អត់ខ្ញុំសង្ឃឹមប្រមាណភាគរយ 90% ឆាប់90%ចាណៃពួកមើលផងណាចាអរគុណចាមកកាត់ចាអរគុណចាសួស្ដីបណ្ដោបាទសួស្ដីឆាប់អូខេថ្ងៃហ្នឹងធ្វើអីគេដែរខ្ញុំធ្វើសាច់ជ្រូកច្រាំញ៉ាំស្វាយឆាប់ជ្រូកច្រាំញ៉ាំស្វាយលក្ខណៈពិសេសអីគេហើយដែលប្លែកហ្នឹងគឺប្លែកសំខាន់ខ្ញុំយកទឹកអំបិលទុំលាយជាមួយ cooking cream ដើម្បីយកជាតិជូរហើយនិងជាតិខ្ទិះចេញពី cream ហ្នឹងច្របល់ចូលគ្នាជាមួយនឹងញ៉ាំស្វាយហ្នឹងទៅមើលមកវាមានរសជាតិប្លែកមានជាតិខ្ទិះនៅក្នុងហ្នឹងហើយនឹងជាតិឈ្ងុយចេញពីគ្រាប់ស្វាយចន្ទីលីងចង់ឲ្យបានស្អាតអូខេអរគុណចាជូនពរអូខេឆាប់មិនដែរពេលយើងដើរមើលមិញហ្នឹងគាត់អ្នកណាគាត់ឆ្នៃប្រឌិតបានល្អអ្នកឆ្នៃប្រឌិតមកខ្ញុំឃើញមានសង្ឃមួយសង្ឃគាត់ធ្វើ steak ហើយមួយទៀតសុធិរិទ្ធក៏ឆ្នៃប្លែកពេលដែលយើងចង់ទៅមើលមិញណាឃើញពួកគាត់មានការឆ្នៃប្រឌិតខ្ពស់ណាហើយក៏ច្រើនដែរនៅក្នុងការប្រកួតទៀតអញ្ចឹងយើងសង្ឃឹមថាយើងនឹងបានឃើញម្ហូបតែល្អច្រើននៅក្នុងថ្ងៃនេះការទិញការឆ្នៃប្រឌិតរបស់គាត់ហើយសង្ឃឹមទៅមុខទៀតគាត់ទៅល្អជាងនេះទៀតអូខេអរគុណចាអ្នកទាំងអស់គ្នាបាទឆាយើងចំណាយពេលអស់30នាទីហើយបាទឆា15នាទីទៀតអ្នកទាំងអស់គ្នាត្រូវរៀបចំចានឬក៏ជ្រើសរើសយកចានមួយណាដែលស័ក្តិសមនឹងម្ហូបរបស់អ្នកទាំងអស់គ្នាលឺអត់អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើប្រភេទសាច់ជ្រូកចៀនប៉ុន្តែយើងធ្វើបែប steak អញ្ចឹងប៉ុន្តែយើងអត់មើលទៅខ្ញុំក៏ហៅសាច់ជ្រូកចៀនទៅភាគច្រើនខ្ញុំធ្លាប់ធ្វើលើសាច់គោអត់ដែរធ្វើលើសាច់ជ្រូកអីចឹងអាចនិយាយថាលើកទី1ដែរសម្រាប់ខ្ញុំហូបនេះខ្ញុំផ្ញើជូនឆែកទាំង3ខ្ញុំសង្ឃឹមបាន 90% ដែរបើមានឱកាសខ្ញុំពិតជាចង់ធ្វើម្ហូបនេះជូនទៅកាន់អាម៉ាក់របស់ខ្ញុំដែរតែពេលនេះគឺគាត់អត់មានជីវិតទេហើយកាលខ្ញុំនៅទូចក៏គាត់ធ្លាប់ធ្វើម្ហូបជាច្រើនមកឲ្យខ្ញុំញ៉ាំខ្ញុំអត់ដែលមានឱកាសធ្វើឲ្យគាត់ញ៉ាំវិញទេខ្ញុំកំពុងធ្វើ steak សាច់ជ្រូកសោះអំពិលទុំលាយជាមួយ cheese របៀបខ្មែរកាត់អឺរ៉ុបបងមុខម្ហូបហ្នឹងខ្ញុំធ្លាប់មើលក្នុង YouTube ឃើញគេធ្វើ steak សាច់ជ្រូកក៏ប៉ុន្តែចំពោះទាំងសោះអំពិលទុំហ្នឹងគឺខ្ញុំឃើញក្នុងគ្រឿងផ្សំគោមាន cheese ខ្ញុំឆ្នៃដាក់ cheese ហ្នឹងចូលបន្ថែមមុខម្ហូបនេះខ្ញុំចង់ផ្ញើជូនតែខ្ញុំជាពិសេសដោយសារតែទី1ខ្ញុំស្រឡាញ់ប៉ាខ្ញុំខ្លាំងហើយប៉ាខ្ញុំជាមនុស្សម្នាក់ដែលនៅ support ពីក្រោយខ្ញុំរហូតខ្ញុំកំពុងតែខ្ញុំរោយកសាច់ជ្រូកហ្នឹងយកទៅរោលវាចៀនជាមួយនឹងបំពងជាមួយនឹងដលងខ្ញុំមិនដែរធ្វើវាពីមុនមកទេប៉ុន្តែខ្ញុំព្យាយាមឆ្នៃវាខ្ញុំផ្ញើជូនក្រុមគ្រួសារខ្ញុំជាពិសេសខ្ញុំគិតថាម្ហូបនេះវាប្លែកអត់ដែរធ្វើឲ្យគាត់ញ៉ាំអញ្ចឹងបើសិនជាមានឱកាសខ្ញុំនឹងធ្វើឲ្យគាត់ញ៉ាំនៅក្នុងវគ្គនេះខ្ញុំចង់ឈ្នះជាបេក្ខជនឆ្នើមម្ដងទៀត
ព្រោះជារឿងធម្មតាទេដោយសារតែនេះជាការប្រកួតបើសិនជាมันមានវត្តមានខ្ញុំគឺអាចនឹងមានវត្តមានគេមានមួយចំនួនខ្ញុំបានរៀបចំរួចហើយអញ្ចឹងខ្ញុំត្រូវរៀបវាដាក់ចានបន្តិចមិនសូវជាជឿជាក់ទៅលើការរៀបចំដាក់ចានឲ្យវាលេចធ្លោជាងគេនោះទេប៉ុន្តែអ្វីដែលខ្ញុំចង់បាននោះគឺឲ្យដំឡូងគោរបស់ខ្មែរហើយនិងស្វាយកែលម្អរបស់ខ្មែរឃើញនៅក្នុងកញ្ចក់ទូរទស្សន៍ CTN ដើម្បីឲ្យប្រជាជនទូទាំងប្រទេសបានឃើញថាស្វាយកែលម្អហើយនិងដំឡូងគោមាននៅក្នុងវិញ្ញាសាមួយនៅក្នុងផ្ទះបាយ Master Chefអ្នកទាំងអស់គ្នានៅសល់ពេលតែ5នាទីទៀតតែប៉ុណ្ណោះនេះជាពេលវេលាដែលអ្នកទាំងអស់គ្នាគួរតែមានម្ហូបដាក់នៅក្នុងចានរៀបចំឲ្យបានស្អាតចាមើលសងដូចអត់ទាន់រៀបម្ហូបដាក់ចានទេឧត្តមក៏នៅដែរហើយតែសេនីមិនដាក់ចានទេតាអ្នកទាំងអស់គ្នាឲ្យលឿនបាទឆានេះជាពេលវេលាដែលមានម្ហូបនៅក្នុងចានហើយឲ្យលឿនពេលវេលាកាន់តែខិតអញ្ចឹងអារម្មណ៍ខ្ញុំកាន់ព្រៀងភ័យដែរព្រោះតែម្ហូបយើងទំតែអម Master Chef Cambodia អ្នកនរគ្នាបាទ Chef ឥឡូវនេះសល់ពេល13នាទីទៀតទេពេលវេលានេះគឺគួរតែមានម្ហូបនៅក្នុងចានជាមួយនឹងការតុបតែងដ៏ប្រណិតដល់ហើយបាទឆាប់មិនអីម្ហូបចិត្តឆ្អិនណាស់ឆាប់ខ្ញុំឃើញនៅជាឡើយដល់ឃើញមានម្ហូបដាក់ចានអ្នកនរគ្នាយ៉ាឆាប់ពេលវេលាកាន់តែខោយហើយឥឡូវនេះយើងសល់ពេល12នាទីទៀតទេខ្ញុំត្រូវការឃើញម្ហូបនៅក្នុងចានឥឡូវនេះអ្នកនរគ្នាជាមួយនឹងការតុបតែងដ៏ល្អឥឡូវឡើងអ្នកនរគ្នាឥឡូវនេះពេលវេលានៅសល់1នាទីទៀតពេលវេលាសម្រាប់អ្នកនរគ្នាឥឡូវនេះសល់ពេល10វិនាទីទៀត10 9 8 7 6 5 4 3 2 1សូមលំដៃឡើងគំថាម្ហូបនេះអាចនឹងធ្វើឲ្យខ្ញុំជាប់ទៅក្នុងវគ្គក្រោយទៀតថ្ងៃនេះខ្ញុំខំប្រឹងប្រែងអស់ពីសមត្ថភាពលទ្ធផលទោះបីជាល្អមិនល្អមិនក៏ខ្ញុំទទួលទាំងអស់ការចំអិនបានបញ្ចប់នៅពេលនេះគណៈកម្មការទាំង3កំពុងដើរពិនិត្យមើលម្ហូបរបស់បេក្ខជនទាំងអស់ដើម្បីរកមើលម្ហូបដែលចំអិនបានលេចធ្លោជាងគេម្ហូបបំពុកនេះខ្ញុំមានសង្ឃឹមខ្ពស់ខ្ញុំជឿជាក់ 100% មកខ្ញុំគិតថាបើសិនជាគេមានរសជាតិប្រហាក់ប្រហែលខ្ញុំតែគេគាត់ចាញ់ខ្ញុំដឹងថាខ្ញុំ 100% មកក្រោយពីពួកខ្ញុំបានចុះទៅពិនិត្យមើលម្ហូបរបស់អ្នកនរគ្នានៅតាមតុហើយខ្ញុំចង់និយាយទៅកាន់មនុស្សម្នាក់ជាពិសេសដាឡែតបាទឆាប់ដាឡែតយល់យ៉ាងម៉េចដែរចំពោះមុខម្ហូបនៅចំពោះមុខដាឡែតដែលបានធ្វើឲ្យខ្លួនឯងនេះខ្ញុំគិតថាវានៅឆៅឆាប់នៅឆៅបាទឆាប់ក្នុងចំណោមអ្នកនរគ្នាបានគ្រឿងផ្សំដូចគ្នាតើអត់ពេលវេលាចំអិនក៏ដូចគ្នាដាឡែតប្រាប់បានទេហេតុអីបានសាច់ជ្រូកនឹងឆៅខ្ញុំគិតថាដោយសារតែខ្ញុំពេលលេវារៀងក្រាស់ពេកឆាប់ហើយណាមួយប្រហែលជាខ្ញុំគ្រប់គ្រងពេលវេលាអត់សូវបានល្អតែបើសម្រាប់ខ្ញុំវិញគឺដាឡែតឯងអត់យល់អំពីវិធីចម្អិនបើយើងជ្រើសរើសមុខម្ហូបបែបហ្នឹងយើងត្រូវគិតថាធ្វើម៉េចឲ្យវាឆ្អិនឬក៏ដាឡែតគិតថានៅក្នុងវគ្គប្រអប់អាត់កំបាំងនេះអត់ត្រូវមានមនុស្សដែលត្រូវជំរុះចេញបានដាឡែតធ្វើអីឲ្យតែរួចពីដៃបែបនេះឬក៏យ៉ាងម៉េចបាត់ឆាប់ខ្ញុំអត់បានគិតអញ្ចឹងទេឆាប់ប៉ុន្តែខ្ញុំគិតថាវាជាកំហុសរបស់ខ្ញុំជាការធ្វេសប្រហែសរបស់ខ្ញុំខ្ញុំចង់ធ្វើឲ្យវាល្អប៉ុន្តែខ្ញុំគ្រប់គ្រងពេលវេលាអត់បានល្អវាជាកំហុសរបស់ខ្ញុំឆាប់ពិតជាសោកស្ដាយមែនទែនរឿងដែលកើតឡើងវាកើតចេញពីការធ្វេសប្រហែសរបស់ខ្ញុំពិតមែនអញ្ចឹងសង្ឃឹមថាវគ្គក្រោយខ្ញុំនឹងធ្វើវាល្អជាងនេះ
ខ្ញុំរំលឹកទៅដល់បងប្អូនម្ដងទៀតណានៅក្នុងវគ្គប្រអប់អាត់កំបាំងនេះណាប្រសិនបើអ្នកនរគ្នាធ្វើប្រហែសក៏អាចនឹងត្រូវជំនួសចេញពីកម្មវិធីផងដែរតោះអ្នកនរគ្នា អរគុណដល់អ្នកទាំងអស់គ្នានៅក្នុងការប្រកួតវគ្គនេះហើយក៏សូមអរគុណដល់ក្រុមហ៊ុន Khmer Beverages ដែលមាន Cambodian Light Beer ស្រាស្រទន់ជួបជុំបានយូរ Express ភេទជ្ជៈ Express រសជាតិ Strawberry Express yourself និង Ice ទឹកក្រូច Ice Cola Ice Water Fun ដែលបានឧបត្ថម្ភគាំទ្រកម្រិតគុណភាពដល់កម្មវិធីរបស់យើងហើយនៅក្នុងការប្រកួតវគ្គនេះពួកខ្ញុំទាំង3នឹងភ្លក់តែស្នាដៃដែលធ្វើបានល្អជាងគេតែប៉ុណ្ណោះចង់លើឈ្មោះ William ក្នុងចំណោម3នាក់ហ្នឹងអ្នកទី1គឺស្រីលក្ខអ្វីដែលខ្ញុំបានប្រឹងប្រែងគឺបានធ្វើឲ្យខ្ញុំជោគជ័យហើយខ្ញុំឈ្នះខ្លួនឯងហើយខ្ញុំឈ្នះមនុស្សដែលខ្ញុំចង់ឈ្នះហើយអាចប្រាប់ពីឈ្មោះមុខម្ហូបនិងលក្ខណៈពិសេសសូមជួយមុខម្ហូបនេះមានឈ្មោះថា pork chop steak ដែលយើងត្រូវញ៉ាំជាមួយនឹង blue cheese cashew nut cream sauce ហើយមានញ៉ាំជាមួយនឹង sweet potato pureeសិលៈនៅក្នុងវគ្គនេះធ្វើបានល្អមែនតើអាចប្រាប់ថាមូលហេតុអ្វីដែលជំរុញឲ្យចិត្តយើងធ្វើបានល្អមូលហេតុដោយសារតែកន្លងមកខ្ញុំមានគំនិត design ឬក៏ decor ចានច្រើនប៉ុន្តែខ្ញុំខឹងខ្លួនឯងវគ្គមុនខ្ញុំអត់មានពេល decor ចានសោះហ្មងណាខ្ញុំខឹងហើយលើកហ្នឹងគឺខ្ញុំប្រឹងយកឈ្នះខ្លួនឯងខ្ញុំអត់ចង់ឈ្នះដទៃទេសំខាន់ខ្ញុំយកឈ្នះខ្លួនឯងឲ្យបានអញ្ចឹងលើកនេះគឺខ្ញុំអាចឈ្នះខ្លួនឯងបានទាក់ទងនឹងការ decor ចាសម្រាប់ការតុបតែងម្ហូបស្រីលក្ខធ្វើគឺធ្វើបានល្អមែនតើការតុបតែងមានពណ៌ចម្រុះនៅក្នុងនោះហើយចេះរើសចានសមស្របជាមួយនឹងបរិមាណម្ហូបផងដែរណាចាអរគុណសបកខាងក្រៅវាមើលនេះស្ងួតតិចប៉ុន្តែយើងកាត់ខាងក្នុងវាមានជាតិសំណើមគេហៅរសរបស់សាច់ខាងនៅមានទុនល្អចំពោះពូរ៉េម៉ត់ល្អមានពណ៌ហើយបន្តមកធ្វើសោសស្រាលឆ្ងាញ់ចាអរគុណចាអរគុណ chef ហើយម្នាក់ទៀតនោះគឺយូជីងសំទប់ខ្លួនឯងអត់បានសប្បាយចិត្តខ្លាំងពេកថាអត់នឹកស្មានថាខ្ញុំបានធ្វើបានល្អទៅបានគណៈកម្មការហៅឡើងទៅលើខ្ញុំសប្បាយចិត្តខ្លាំងចាអាចប្រាប់ពីឈ្មោះមុខម្ហូបនិងលក្ខណៈពិសេសសូមជួយ ចាមុខម្ហូបហ្នឹងមានឈ្មោះថា steak pork chop ជាមួយនឹងទឹកជ្រលក់ស្វាយចន្ទី chef លក្ខណៈពិសេសរបស់ pork chop ហ្នឹងគឺទី1សាច់ជ្រូក pork chop យើងពិបាកចម្អិនកាលណាយើងចម្អិនវាស្ទើគឺវានឹងឆៅសាច់ខាងក្នុងអញ្ចឹងខ្ញុំយកវាទៅ steam សិនស្ងោរវាឲ្យមើលទៅសាច់វាឆ្អិនរួចហើយបានខ្ញុំយកវាទៅ grill យកពណ៌ហើយនឹងប្រឡាក់ថែមតិចតួច chef ប្រឡាក់គ្រឿងខ្មែរយើងតិចតួចដើម្បីឲ្យវាឈ្ងុយហើយបានខ្ញុំ steak វា grill វាសោសស្វាយចន្ទីគឺដំបូងឡើយខ្ញុំច្រាំចន្ទីនឹងឲ្យវារៀងម៉ត់តិចតួចរួចហើយខ្ញុំឆាsalad ជាមួយនឹង garlic ឆាយកក្លិនឲ្យឈ្ងុយបន្ទាប់មកខ្ញុំចាក់ស្វាយចន្ទីនឹងចូលឲ្យវារៀងមានក្លិនឈ្ងុយចេញពីស្វាយចន្ទីនឹងតិចទៀតបន្ទាប់មកបានខ្ញុំចាក់ cream ចូល Yes chef សម្រាប់សាច់ជ្រូកនេះយូជីងចេះយកទៅចំហុយបន្តិចចាប៉ុន្តែជៀនមកវានៅទន់សាច់វានៅទន់ញ៉ាវាមានជាតិទូស៊ីពេញចុចទៅវាមានជាតិស្នាមទឹកចេញមកដែរហើយជាមួយយើងញ៉ាំមួយអាសោសប្រស្វាយចន្ទីវាឈ្ងុយក្លិនទីឈ្ងុយក្លិនខ្ទឹមសដែលយើងលីងទៅណាត្រូវហ៎ចាឈ្ងុយហើយមួយគ្រីមឈ្ងុយតិចតិចយើងញ៉ាំទៅពីចូលមាត់វាមានភាពទន់របស់សាច់ក្លិនឈ្ងុយរបស់ស្វាយចន្ទីវាអត់តឡន់វាអត់មានអារម្មណ៍តែតឡន់តែវាឈ្ងុយណាលងកាន់បើយើងហ្នឹងញ៉ាំជាមួយនឹងសាច់ជ្រូកញ៉ាំជាមួយនឹងសោសចូលគ្នាឈ្ងុយអត់ស្ងួតទន់មានជូរស៊ីឆ្ងាញ់អរគុណចាអរគុណ អរគុណ
គឺ ខ្ញុំនៅតែមានក្តីសង្ឃឹមក្នុងចិត្តថាលេខ3នឹងឆាប់ហៅថាពេជ្រ ពេជ្រ កាន់ចានម្ហូបខ្ញុំដោយមានភាពស្វាហាប់និងជំនឿជាក់ថាម្ហូបខ្ញុំពិតជាពេញចិត្តឆាប់ទាំង3 សួស្តីពេជ្រ ជម្រាបសួរសា ចាអាចប្រាប់ពីឈ្មោះមុខម្ហូបនិងលក្ខណៈពិសេសសូមអញ្ជើញ មុខម្ហូបនេះឈ្មោះថាឆ្អឹងជំនីកនដែកហើយលក្ខណៈពិសេសគឺគ្រឿងផ្សំនៅក្នុងម្ហូបនេះអាចប្រើបានវាស័ក្តិសមនឹងមុខម្ហូបនេះទាំងអស់ដូចជា sweet potato ត្រូវបានធ្វើម៉េះយ៉ាងល្អិតល្អន់ជាមួយនឹង cream ប្រេងក្រាមហើយយើងបានយកនំបារាំងយកទៅស្រោះហើយយើងបានឆាជាមួយនឹង cream យើងអំបិលម្រេចបន្តិច ពេជ្រធ្វើបានល្អនៅក្នុងវគ្គនេះអរគុណមែនតើណាចាស់រើសចានចាស់រៀបចំម្ហូបនិយាយចេញមកគឺខ្ញុំពេញចិត្ត ជាមួយសាច់ជ្រូកនេះមើលទៅពិតជាឃើញធំណាស់គេប៉ុន្តែពេលយើងកាត់ទៅវាអត់នេះវាអត់ឆៅវាអត់ឆ្អិនខ្សោះពីនៅទន់ណា បាទហើយចំពោះសោសឆ្នៃប្រឌិតបានជាមួយនឹងជីនាងវងមានគ្រីមបាទក្លិនប្រហើរហើយអត់ក្លិនខ្លាំងពេករបស់គ្រឿងឈីស អរគុណច្រើន បន្ទាប់ពីការភ្លក់ម្ហូបរបស់បេក្ខជនទាំង3នាក់ពេលនេះគណៈកម្មការទាំង3កំពុងពិភាក្សាស្វែងរកម្ហូបដែលចម្អិនបានល្អជាងគេបេក្ខជនដែលឈ្នះក្នុងវិញ្ញាសាប្រអប់អានកម្បាំងនេះនឹងទទួលបានអត្ថប្រយោជន៍យ៉ាងសំខាន់នៅក្នុងការប្រកួតវិញ្ញាសាបន្ត ក្នុងចំណោមអ្នកទាំង3អ្នកដែលធ្វើបានល្អជាងគេនឹងទទួលបានអតិភិបពិសេសនៅក្នុងការប្រកួតវគ្គបន្ទាប់សិលាចាចាសំអាងលើអ្វីគិតថាយកឈ្នះយូជីងហើយនឹងពេជ្របាន តើតោះទៅនឹងម្ហូបដែលនេះខ្ញុំបានធ្វើមិញគឺខ្ញុំសម្អាងទៅលើរសជាតិនិងការដេក័រ អូខេអរគុណចុះយូជីង ចាឆាសម្រាប់ខ្ញុំគិតថាខ្ញុំអាចយកឈ្នះគាត់ពីរនាក់បានដោយសារទី1ភាព unique នៃសាច់របស់ខ្ញុំវាមានរសជាតិទន់ juicy វាអត់ក្រៀមពេកហើយក៏វាអត់ឆៅហើយនឹងមួយទៀតដេក័របិណ្ឌខ្ញុំរៀងសាមញ្ញមែនប៉ុន្តែរសជាតិខ្ញុំឆ្ងាញ់ អរគុណចុះពេជ្រ បាទសម្រាប់ខ្ញុំគឺខ្ញុំគិតថាម្ហូបខ្ញុំគឺគ្រប់គ្រាន់គ្រប់គ្រឿងទាំងការដេក័រទាំងរសជាតិព្រោះថាតិចនិចចម្អិនមួយគឺគ្រប់ទាំងអស់អត់ខ្វះខាតទាំងទឹកជ្រលក់ទាំងម៉េះទាំងការឈានសាច់ ហើយអ្នកដែលឈ្នះនៅក្នុងវគ្គប្រអប់អានកម្បាំងនេះគឺ Master Chef Cambodia ហើយអ្នកដែលឈ្នះនៅក្នុងវគ្គប្រអប់អានកម្បាំងនេះគឺពេជ្រ បាត់ពីមានមោទកភាពណាស់ចំពោះខ្លួនឯងហើយខ្ញុំសូមនិយាយទៅកាន់វិលៀមថាកុំអំនួតនឹងចំណេះដឹងខ្លួនឯងទេគេថាភ្នំមួយខ្ពស់គង់មានខ្មៅដោះលើ ចាពេជ្រមានពាក្យអីចង់និយាយអត់នៅពេលនេះ វគ្គនេះគឺជាវគ្គប្រអប់អាថ៌កំបាំងដែលខ្ញុំអាចយកឈ្នះទៅលើបេក្ខជនទាំង23រូបបានហើយខ្ញុំចង់និយាយថាម្ហូបនេះកូនធ្វើសម្រាប់អ្នកម្ដាយហើយក៏ពេញចិត្តសម្រាប់ឆាប់ទាំង3ដែរ ចាអញ្ចឹងអ្នកខាងក្រោយសូមសម្រាប់បន្តិចសិន ពេជ្រគឺជាបេក្ខជនដែលបានឈ្នះនៅក្នុងវិញ្ញាសាប្រអប់អានកម្បាំងជាមួយនឹងការទទួលបានអត្ថប្រយោជន៍ដ៏សំខាន់នៅក្នុងវិញ្ញាសានៃប្រឌិតនេះ ពេជ្រនេះជាគ្រឿងផ្សំគោលមួយសម្រាប់បន្តិចទៀតនេះពេជ្រស្គាល់វាអត់ ស្គាល់សាច់អាហ្នឹងគេហៅពោះគោ តើមានស្គាល់ឈ្មោះវាលម្អិតជាងនេះតិចអត់ ប
ดังแต่นั้นเกยอแต่ยังมาพวกโคตักผอบ វាគឺកណ្ដាប់ចង្អេរមានដឹងពីផលលំបាកក្នុងការចម្អិនពួកគោមួយប្រភេទនេះអត់ នឹងបើសិនជាយើងលាងអត់ស្អាតវានឹងធំក្លិនស្អុយ ពេជ្រនេះជាគ្រឿងផ្សំគោលមួយទៀតចាស្គាល់វាអត់ពេជ្រ នឹងអត់ស្គាល់ផងធ្លាប់តែញ៉ាំ វាគឺពោះ100ស្រទាប់ចាហើយដឹងពីផលវិបាកនៅក្នុងការចម្អិនវាអត់ អត់ដឹងទេសាព្រោះអត់ដែរធ្លាប់ធ្វើតែធ្លាប់តែញ៉ាំ ហើយនេះគឺជាគ្រឿងផ្សំគោលមួយទៀតស្គាល់អត់ពេជ្រ អត់ស្គាល់ទេតែ អត់ស្គាល់ទៀតហ៎ ប៉ុន្តែហ្នឹងដឹងតែគ្រឿងក្នុងគោដែរ ហ្នឹងហើយពូប្រភេទនេះខ្មែរយើងហៅថាពូគោប៉ុន្តែពូគោហ្នឹងគឺមានផ្នែកឲ្យឈ្មោះរបស់គេនេះគឺពូចក ពូចក បាទបន្ទាប់ពីបានឃើញគ្រឿងផ្សំគោទាំង3នេះហើយគិតថាក្នុងចំណោមគ្រឿងផ្សំគោទាំង3នេះមួយណាពិបាកចម្អិនជាងគេ ខ្ញុំគិតថាទី1ពិបាកចម្អិនព្រោះវាតាក់ទងនឹងការលាងសម្អាតហើយវារាងស្វិតបើសិនជាគ្មានតិចនិចក្នុងការចម្អិនទេអាចនឹងការញ៉ាំអត់ឆ្ងាញ់ទេទី2គឺពោះ100ស្ទាប់ពោះ100ស្ទាប់នេះវាមានលក្ខណៈផុយបើសិនជាចម្អិនយូរពេកវាផុយញ៉ាំអត់ឆ្ងាញ់ទេអញ្ចឹងតើតែអ្នកនឹងគាត់ធ្លាប់ធ្វើពោះគោធ្លាប់អីទើបគាត់ដឹងតិចនិចក្នុងការចម្អិនទី3អាចនឹងវាអត់ទៅស្វាត់ពេកទេអញ្ចឹងការចម្អិនហើយការបាទពោះចកអញ្ចឹងការចម្អិនការលាងសម្អាតក៏រៀងងាយស្រួលជាងគេដែរ យើងមិនថានេះលំបាកទី1ប្រជុំពូចកគឺងាយស្រួលជាងគេ បាទ អ่า ហើយរសជាតិឆ្ងាញ់ ពេជ្រមានអតិភិបមួយទៀតនៅក្នុងការជ្រើសរើសគ្រឿងផ្សំគោទាំង3នេះទៅកាន់បេក្ខជនផ្សេងទៀតចាចាប់ផ្ដើមសូមអញ្ជើញ ខ្ញុំនឹងដាក់គ្រឿងផ្សំគោលដែលលំបាកទៅបេក្ខជនដែលធ្លាប់មើលងាយខ្ញុំដូចជា Mr. William ហើយ Mr. Saila ព្រោះខ្ញុំចង់ឲ្យពីរអ្នកនឹងធ្លាក់ អត្ថប្រយោជន៍នៃការឈ្នះវិញ្ញាសាប្រអប់អាថ៌កំបាំងគឺពេជ្រមានសិទ្ធិជ្រើសរើសគ្រឿងផ្សំគោលឲ្យខ្លួនឯងនិងបេក្ខជនដទៃទៀតដើម្បីប្រកួតនៅក្នុងវិញ្ញាសានេះដែលជាវិញ្ញាសាម្ហូបច្នៃប្រឌិត គ្រឿងផ្សំគោលទី1គឺក្តាប់ចាអេហ្នឹងគឺលំបាកមែនតើព្រោះវាពិបាកទាំងលាងហើយនឹងពិបាកទាំងចម្អិនព្រោះវាស្វិត គ្រាន់តែឃើញគ្រឿងផ្សំគោទាំង3ភ្លាមអារម្មណ៍គឺភ័យជាគ្រឿងផ្សំដែលស្អប់អត់ដែលញ៉ាំអត់ដែលធ្វើអត់ដែលធ្វើឲ្យក៏អត់ដែលប៉ះដែរ ឃើញគ្រឿងផ្សំគោជាពោះគោខ្ញុំចាប់ដើមភ័យវល់អស់ឲ្យខាងខ្ញុំគួរតែធ្វើម្ហូបអីឲ្យវាចេញមកប្លែកហើយឲ្យវាផុយឲ្យទាន់ពេល សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វិញ្ញាសាថ្មីមួយទៀតសម្រាប់ថ្ងៃនេះរបស់កម្មវិធី MasterChef Cambodia រដូវកាលទី 3 ដែលទទួលបានការឧបត្ថម្ភគាំទ្រកម្រិតគុណភាពដោយក្រុមហ៊ុនខ្មែរ Beverages ខ្មែរ Beverages ជាក្រុមហ៊ុនវិនិយោគដោយសហគ្រិនខ្មែរមានផលិតផលគុណភាពខ្ពស់ Made in Cambodia តែរោងចក្រស្តង់ដារអន្តរជាតិប្រើប្រាស់គ្រឿងចក្រនិងបច្ចេកទេសទំនើបចុងក្រោយបង្អស់ពីអាល្លឺម៉ង់និងគ្រឿងផ្សំល្អបំផុតពីសហគមន៍អឺរ៉ុបហើយជ័យលាភីនារដូវកាលនេះក៏នឹងទទួលបានទឹកប្រាក់រង្វាន់ចំនួន200លានរៀលស្មើនឹង$50,000អាមេរិកផងដែរពីក្រុមហ៊ុនខ្មែរ Beverages ចាពេជ្រអាចប្រាប់ទៅដល់ពួកគាត់ថាតើគ្រឿងផ្សំគោទាំង3របស់យើងមានអ្វីខ្លះ សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជាវិញ្ញាសាថ្មីនៅក្នុងផ្ទះបាយ MasterChef ចំពោះគ្រឿងផ្សំគោលទី1គឺកណ្ដាប់ចង្អេរគ្រឿងផ្សំទី2គឺពោះ100ស្ទាប់និងគ្រឿងផ្សំទី3គឺពោះចក ខ្ញុំថាតានតឹងមែនតើដឹងថាប្រហែលជាបងពេជ្រដាក់របស់ដែរបបាយឲ្យខ្ញុំហី មកពេជ្រក៏អត់អាក្រក់មួយខ្ញុំទេគាត់ដឹងតែដាក់កន្លែងណាដែលល្អខ្ញុំធ្វើហី ពេជ្រក្រៅពីមានអតិភិបក្នុងការជ្រើសរើសគ្រឿងផ្សំឲ្យបេក្ខជនហើយ
ពេជ្រចង់ដឹងថាពេជ្រមានអត្ថភាពមួយទៀតគឺជាអ្វីអត់ ចង់ដែរ ចង់បានអីគេ ចង់បានទៅកន្លែងតំបន់សុវត្ថិភាព ចង់ឲ្យខ្លួនឯងទៅតំបន់មានសុវត្ថិភាពអត់ចង់សាកបញ្ចេញស្នាដៃទៅឲ្យបងប្អូនយើងមើលថាយើងអាចធ្វើបានល្អប៉ុណ្ណា អត់ទេតែចង់ទៅកន្លែងសុវត្ថិភាព ចឹងគិតច្បាស់ហើយណា បាទសាប់ តើអត់ចង់ចាំបានទេ អត់ចង់ទេ ប្រកាសទេ បាទ អញ្ចឹងឡើងទៅលើហ្មងចឹងពេជ្រ បាទឆាប់ ពេជ្រនៅមានអត្ថភាពមួយទៀតចង់ដឹងអត់ថាអត្ថភាពមួយនោះគឺជាអ្វី ចង់ដឹងតែ ចង់ដឹងហ៎ បាទ ឥឡូវបើនៅក្នុងចិត្តរបស់ពេជ្រចង់បានអីអត្ថភាពមួយណា ចង់ជ្រើសរើសបេក្ខជនឲ្យបានសុវត្ថិភាពដូចខ្ញុំដែរ អូខេអត្ថភាពមួយនោះគឺពេជ្រអាចជ្រើសរើសបេក្ខជនចំនួន1នាក់ដើម្បីឡើងទៅកាន់តំបន់សុវត្ថិភាពជាមួយនឹងពេជ្របានម្នាក់នោះគឺជាបុគ្គលម្នាក់ដែលពេជ្រពេញចិត្តចូលចិត្តណាគិតថាជាមិត្តដ៏ល្អរបស់ពេជ្រ បើសិនជាគាត់សេវខ្ញុំបានន័យថាពិភពលោកនេះគាត់ជាអូពណ៌ស៊ីជម្ពូដែលគាត់សេវខ្ញុំដោយសារតែខ្ញុំដឹងហើយខ្ញុំដឹងក្នុងចិត្តគាត់ហើយថាគាត់នឹងសេវនរណា ឧត្តម ចូលឧត្តមអាចឡើងទៅលើបាន ខ្ញុំអត់ចេះធ្វើក្នុងខ្ញុំឃើញម្ដងហើយផៃហើយចាំខ្លាំង នៅក្នុងការប្រកួតវគ្គនេះអ្នកទាំងអស់គ្នាអាចចេញចូលមកយកគ្រឿងផ្សំគោលនិងគ្រឿងផ្សំដទៃទៀតស្រស់ៗល្អៗពីផ្សារទំនើប Chipmunk Supermarket គ្រប់ពេលទាំងអស់នៃការចម្អិនហើយសូមប្រឹងប្រែងឲ្យអស់ពីសមត្ថភាពពីព្រោះថានឹងមានការជំរុះចេញនៅក្នុងការប្រកួតវគ្គនេះ ជួយបានពី រយៈពេលនៃការប្រកួតគឺ50នាទី 1 2 3 ចាប់ដើម ការប្រកួតបានចាប់ផ្ដើមបេក្ខជនទាំង21នាក់មានរយៈពេល50នាទីក្នុងការចម្អិនម្ហូបមួយចានឲ្យមានភាពច្នៃប្រឌិតដោយប្រើប្រាស់គ្រឿងផ្សំគោលដែលបានកំណត់ដោយស្ពេច ខ្ញុំគ្រឿងកោពោះកោ100ស្ទប់ខ្ញុំគិតថាចង់ចាញ់ទេដំបូងខ្ញុំគិតថាធ្វើម្ហូបខ្មែរប៉ុន្តែកន្លងមកធ្វើម្ហូបខ្មែរដែលបានជោគជ័យអញ្ចឹងខ្ញុំឆ្នៃបែបអឺរ៉ុបដងដែលខ្ញុំយកវាមកច្រាំជាមួយនឹងសណ្ដែកហើយនឹងផ្សិតហើយនឹងត្រចៀកកដោហើយនឹងមានគ្រឿងឆាបន្តិចទៅដើម្បីធ្វើស្នូលហើយបន្ទាប់មកយើងយករំជារ៉ាបហើយបន្ទាប់មកទៀតយើងយកទៅស្ងោរប៉ុន្តែបើសិនជាបំពេញដាក់គ្រឿងផ្សំគោលដូចជាក្តាប់ចង្អេរឬក៏សំបុកឃ្មុំអីខ្ញុំគិតថាប្រហែលបំពេញចង់ឲ្យខ្ញុំចេញពីកម្មវិធីលឿននេះមកទៅចាប់បានគ្រឿងផ្សំគោពោះចកខ្ញុំចង់ធ្វើខបែបចិនគោបើយើងចម្អិនវាបើកភ្លើងខ្លាំងពេករសជាតិរបស់ម្ហូបហ្នឹងគឺវាអត់ជ្រាបចូលទៅក្នុងសាច់ពោះគោនៅនេះអញ្ចឹងការចម្អិនត្រូវហោភ្លើងខ្លាំងផងភ្លើងតិចផងដើម្បីអប់វាឲ្យវាចូលជាតិបានល្អសង្ឃឹមឈ្នះតែ 60% អូខេ chef សម្រាប់គ្រឿងផ្សំគោលដែលពួកយើងឲ្យទៅពួកគាត់ហ្នឹងគាត់ថាគាត់គួរតែឆ្នៃអ្វីដែលតែល្អ ទៅពិតបើនិយាយជាក់ស្ដែងទៅនៅក្នុងម្ហូបខ្មែរយើងសប្តាហ៍ថ្ងៃយើងឃើញច្រើនណាស់តែតាក់ទងនឹងម្ហូបដែលតាក់ទងនឹងពោះគោតែចឹងទីមួយបងប្អូនខ្មែរយើងតាមផ្ទះទីខាងក៏ចូលចិត្តចូលទៅស្លម្ជូរបាទទី2ស្ងោរញ៉ាំជាមួយទឹកហុកបាទទី3ទៅ
ក៏ឆ្ងាយផុយយកទីនោះ នេះជាគំនិតមួយដែលផ្នែកប្រឌិតរបស់សាទបារាបើចំណែកខ្ញុំវិញគឺគិតមួយផ្នែកទៅខាងផ្នែកអាស៊ីហើយនៅផ្នែកហូបគ្រប់គ្នារបស់យើងបើគាត់ធ្លាប់ទៅធ្វើឲ្យមកហូបប្រភេទដែលពិបាកធ្វើមិនល្អមើល ស្បែកមានផ្លឹកក្រូចសើចហ៎សក់មានច្រើនទេបងសុំតិចមកយកទៅមានអីយកនឹងប្រើអត់ខ្ញុំប្រើគ្រប់គ្រាន់ទេបងយកទៅអូខេបងយកច្រើនណាថ្ងៃនេះខ្ញុំបានគ្រឿងផ្សំគោលគឺកណ្ដាប់ចម្អេហើយថ្ងៃនេះខ្ញុំនឹងធ្វើជាលក្ខណៈថាយើងយកទៅឆាជាមួយគ្រឿងដូចជារំដេងហើយនិងផ្លឹកក្រូចសើចជាមួយនឹងគ្រឿងបន្លែផ្សេងៗហើយខ្ញុំនឹងមានtomato salsa ញ៉ាំជាមួយដើម្បីយកដេកនៅក្នុងនឹងដែរគឺអាហ្នឹងគឺកណ្ដាប់ A ហ្នឹងគឺពិបាកជាងគេអញ្ចឹងខ្ញុំចង់ផ្ដាំទៅពេចថាបើសិនជាខ្ញុំមានឱកាសខ្ញុំនឹងសងសឹកគាត់វិញ I will kill you after that ចាំមើលណាបើសិនជាខ្ញុំឈ្នះខ្ញុំនឹងសងសឹកវិញបានអ្វីដែលខ្ញុំចង់ឈ្នះនៅពេលនេះគឺខ្ញុំចង់ឈ្នះពេចខ្ញុំចង់ឲ្យគាត់ដឹងថាខ្ញុំគឺជាបេក្ខជនដែលគួរឲ្យខ្លាចនៅក្នុងកម្មវិធីចំពោះ Mr. William នេះគឺជាការពមៀនលើកទី1នៃគ្រឿងផ្សំគោលដ៏លំបាកសម្រាប់អ្នកកុំឲ្យអ្នកអំនួតថាម្ហូបអីក៏ខ្ញុំអាចធ្វើបានហើយម្ហូបអីក៏ខ្ញុំធ្វើល្អលើសគេដែរគ្រឿងផ្សំគោលរបស់ខ្ញុំនេះពុំ100ស្ទាប់សម្រាប់ខ្ញុំផលពិបាកគឺខ្ញុំខ្លាចតែខ្ញុំចំអិនពោះគោអត់បានល្អតែវាផុយពេកឬក៏ស្វិតពេក50នាទីខ្ញុំគិតថាគ្រប់គ្រាន់ល្មមសម្រាប់យើងធ្វើម្ហូបមួយមុខហ្នឹងថ្ងៃនេះខ្ញុំសង្ឃឹម 100% គ្រឿងផ្សំគោលដែលមកពេជ្រដាក់ឲ្យហ្នឹងវាអត់សូវពិបាកខ្លាំងទេតែខ្ញុំរៀង stress ជាមួយការរើសមុខម្ហូបបន្តិចខ្ញុំអត់ដឹងថាគួរច្នៃវាទៅអីមិនស្មៃសាជីខាងលើ2សន្លឹកបងដាក់កណ្ដាស់យ៉ាត់គ្នាធំខ្លាំងកណ្ដាស់ហីដាក់កណ្ដាស់ក្រចេញអ្នកនរគ្នាឥឡូវនេះអ្នកនរគ្នាចំណាយរយៈពេលអស់20នាទីហើយគ្រឿងផ្សំគោលខ្ញុំគឺក្តាប់ចង្អេខ្ញុំយកមកភ្លាញ៉ាំក្តាប់ចង្អេជាមួយនឹងបន្លែគ្រប់មុខហើយជាមួយនឹងកាពិផលវិបាករបស់ខ្ញុំគឺមានតិចតួចចំពោះខ្ញុំ50នាទីគ្រប់គ្រាន់សង្ឃឹម 70% អូអត់អី Master Chef Cambodiaអត់អីលក្ខឡើងអូនលក្ខឡើងកំដរស៊ូនៅឆ្នាំនៅឆ្លើយយកឲ្យបានទៅយកខ្ញុំអត់ទេខ្ញុំអស់ហើយធ្វើបាន50% ហីពាក់កណ្ដាលមកនេះទៅដៃមួយខ្ទះទៅអាដៃខ្ទះនោះវាប្រវល់ទៅប៉ះឆ្នាំអញ្ចឹងវាទៅទាំងអស់មកហើយសំខាន់នៅក្នុងឆ្នាំខ្ញុំកំពុងតែស្ងោអាគ្រឿងផ្សំគោលរបស់ខ្ញុំហ្នឹងពោះគោស្រទាប់100អញ្ចឹងវាទៅអស់ទៅខ្ញុំណាហេតុអីមិនខ្ញុំប្រហែលដល់ថ្នាក់ហ្នឹងតែលាក់មិនថាបលគេណាលីរ៉ាសានតែខ្ញុំអត់គ្រឿងផ្សំអីទេអត់គ្រឿងផ្សំគោលបាត់អីតែលាក់ចាឆេះប្រយ័ត្នណាអូខេមានតែគ្រឿងផ្សំអីគោលអាចកែច្នៃបានអត់ចាមានគ្រឿងផ្សំអីគោលអាចកែច្នៃបានទេវាអស់អាហ្នឹងហ្មងឆេះវាធ្លាក់ដៃហើយហ្នឹងគ្រាន់តែឆ្នាំងធ្លាក់ភ្លាមខ្ញុំថាចប់គ្រប់យ៉ាងហ្មងវាមិនធ្លាក់ទៅឡើងធ្លាក់តែគេមានខ្លះអាយគេមិនស្គម100បងណាគេមានខ្លះខ្ញុំចែកតិចមកវាពិបាកទៅសុំគេឲ្យគេឲ្យគ្រឿងផ្សំគោលវាងាយទៅចឹងខ្ញុំអត់បានគិតដល់រឿងហ្នឹងទេសំខាន់គឺខ្ញុំដឹងតែចប់ត្រឹមហ្នឹងហ្មងនេះខ្ញុំមានតិចស្គម100នេះបងដានហើយបងចាំបងលីនដាបងលេងរបស់ខ្ញុំតិចទៅនេះសៀអន់តិចអរគុណបងអរគុណច្រើនបងលីនដា
កប់100ហ៎បងខ្ញុំពិតជាអរគុណមែនតើដល់បងវ៉ានីហើយនឹងបងវិលីមហើយនឹងបងឌីលដាដែលគាត់បងឌីលដាគាត់ជាអ្នកជួយពីក្រោយទោះបីជាគាត់បានស្រែកហៅខ្ញុំប៉ុន្តែបងវិលីមគាត់អ្នកហៅអញ្ចឹងខ្ញុំបានលើពីបងវិលីមអញ្ចឹងអ្នកទាំង3គឺខ្ញុំអរគុណមែនតើសម្រាប់ជួយសង្គ្រោះខ្ញុំនៅក្នុងគ្រាអាសន្ននេះបងមកប៉ុណ្ណាអូនត្រូវការអាសបកនេះតែបាញ់យកអាសបកហ្នឹងអត់អូនយកវារោមមកតែពេលឥឡូវវាអស់ហើយបាត់ឯហ្នឹងអូអត់កើតទេព្រោះអញ្ចឹងត្រូវពាក់កណ្ដាលម្នាក់ព្រោះយើងចង់ដូរលើឲ្យតបានសាច់យូរទៅឆ្ងាយសិនអូខេចាយេឲ្យតបានសាច់អូនឯងយកតែស្មោអញ្ចឹងរៀបធ្វើអានោះអស់ហើយថ្ងៃអូខេ let's go អរគុណបងអរគុណជេអ្នកទាំងអស់គ្នាយើងអស់ពេល30នាទីហើយខ្ញុំកំពុងតែធ្វើសុខហើយអានេះខ្ញុំស្ងោពោះសម្បកខ្មុំឲ្យវាផុយខ្ញុំគិតថាវាពិបាកតែបើឈ្នះខ្ញុំសោកសឹកគាត់ពេកក្រោយវគ្គមុនខ្ញុំធ្វើសុបទៅវាធ្វើប្រហែលចំប្រហែលចំទឹកវគ្គនេះខ្ញុំធ្វើសុបទៀតហើយខ្ញុំដាក់រសជាតិឲ្យអែមវគ្គជាងវគ្គមុនខ្ញុំសង្ឃឹម 90% បានគ្រឿងផ្សំពោះចង្អេរសម្រាប់ខ្ញុំពោះចង្អេរនេះស្រួលទេដោយសារខ្ញុំគាត់អត់ទៅផ្ទះវាយើងឲ្យតែយើងប្រើដៅត្រូវគឺវាផុយហើយគិតបាន 70% ហើយនៅតែរៀបចំដាក់ចានសង្ឃឹម 80%តែជីងដល់ណាហើយហើយខ្ញុំកំពុងតែធ្វើទឹកជ្រលក់ឆាប់ហើយមានបានឆែកមើលពួកគោយើងផុយល្អហើយនៅចិត្តផុយឯងឆាប់វានៅរៀងស្វិតបន្តិចខ្ញុំធ្វើស៊ុបពោះគោជាមួយនឹងទឹកកាពិចាទឹកកាពិកុំភ្លេចឆែកមើលណាពួកគោយើងត្រូវតែផុយល្អហើយកុំឲ្យមានក្លិនចាឆាប់អរគុណឆាប់បែបបណ្ដោដល់ណាហើយបាទសួស្ដីឆាប់បណ្ដោធ្វើមកអីខ្ញុំធ្វើរបៀបដូចខផាក់ឡូវឆាប់ប៉ុន្តែខ្ញុំទឹកខហ្នឹងខ្ញុំបានកិនស្នូពងទាប្រៃដើម្បីឲ្យវាមានជាតិខាប់ជាប់មួយពោះគោដើម្បីឲ្យវាចរខុសផ្លាច់ផាក់លើទូទៅធម្មតាឆាប់បាទតែប្រយ័ត្នណាពួកគោត្រូវតែផុយហ្នឹងបាទឆាប់បាទហើយទី2គឺក្លិនប្រយ័ត្នដល់សល់ក្លិនហ្នឹងតើបាទឆាប់បាទអរគុណឆាប់ប្រយ័ត្នអីគេនេះទឹកសៀងឆាប់ទឹកសៀងឲ្យយើងញ៉ាំជាមួយហ្នឹងបាទញ៉ាំមួយផាក់ឡូវឆាប់បាទឆាប់ពោះគោសម្បុកឆ្អេហ្នឹងខ្ញុំនឹងស្មានតែគាត់ដាក់អាហ្នឹងយើងធ្វើទាំងដល់ថាអាហ្នឹងវាពិបាកហើយហើយអ្វីក៏គាត់ដាក់យើងធ្វើទៀតខ្ញុំធ្វើអីខុសមួយគាត់មែនពេលណាមួយយើងមានអត្ថភាពវិញអ្វីដែលគាត់ដាក់ខ្ញុំនឹងតបទៅគាត់វិញជីណាស្ដីឆាប់បាយហើយថ្ងៃនេះធ្វើម្ហូបអីថ្ងៃហ្នឹងខ្ញុំញ៉ាំជាមួយពោះគោញ៉ាំជាមួយពោះគោចាឆាប់គិតថាម្ហូបនេះចំណុចអីដែលពិសេសចំណុចពិសេសរបស់ខ្ញុំយកស្វាយហ្នឹងយកមកធ្វើជាទឹកជ្រលក់ឆាទីណាចាពួកគោដាច់ខាតត្រូវតែផុយចាហើយកុំឲ្យមានក្លិនចាតោះណាតន់ឆាហើយជាមួយការតុបតែងក៏បាត់តែញញោមថាធ្វើម៉េចតុបតែងឲ្យកាន់តែល្អអត់ណាតន់ឆាសួស្ដីដល់ឡានហើយស្ដីឆាខ្ញុំហើយឆានេះញោមដែរញោមឆាញោមដូចទីណាដែរបាទឆាសូមរំលឹកតិចណាពួកគោត្រូវតែផុយបាទឆាហើយកុំឲ្យមានក្លិនបាទឆាតោះណាបាទទេឡាទីបាចានហើយម្ហូបចាននៅចាននេះខ្ញុំផុយល្អល្មមមកហើយតែចាំណាគ្រឿងផ្សំគោលបងឲ្យស្អាតឲ្យល្អឲ្យឆ្ងាញ់អូខេណាបើអត់ស្អាតដូរឡើងវិញបើអត់ឆ្ងាញ់ឆែករសជាតិឡើងវិញបាទទេលាចាដល់ណាហើយខ្ញុំនៅចំហុយហើយនឹងជៀនទៀតចាហើយចានៅកែច្នៃបានឯខ្លះហើយខ្ញុំបានគ្រឿងហ្នឹងហើយអត់ទាន់បានធ្វើសោះផងចាជួយយើងធ្វើឲ្យបានល្អណាចាអូខេខ្ញុំនឹងព្យាយាមចាខ្ញុំមានសង្ឃឹមឡើងវិញទៅពេលដែលឆេះគាត់លើកទឹកចិត្តខ្ញុំក៏យកឆ្នៃផ្សេងទៀតទៅគាត់ថាវាស្រៀងជាងនឹងអ្វីដែលខ្ញុំចង់ធ្វើអញ្ចឹងមួយមុខនេះខ្ញុំដាក់ឈ្មោះណែត្រូវឯម្ហូបហ្នឹងព្រោះឆ្នៃខ្លាំងមែនតើហ្មងជួសមិនហ៎រចនាដល់ណាចាហើយឆាប់នៅចាំមកវាផុយបន្តិចប្រយ័ត្នធ្វើអីគេខ្ញុំធ្វើភ្លាឆាប់ភ្លាស្រាប់នឹងធម្មតាប៉ុន្តែសង្ឃឹមថាការតុបតែងរបស់យើងមិនធម្មតាណាហេគៀកមកហើយរចនាសម្រាប់នាទីនេះចឹងភ្លក់មើលសាច់មែនតើធ្វើម៉េចឲ្យផុយហើយធ្វើម៉េចកុំឲ្យមានក្លិនហើយគិតអំពីការតុបតែងហើយជ្រើសរើសចានឲ្យបានល្អតោះណា
ទាំងអស់គ្នាយើងអស់ពេល40នាទីហើយ Okay, chef. មិនដែរ មិនចានឹងក៏សិលៈ ជំនាញការបារម្ភមែនទែនពីសិលៈចាបាទប្រសាលាក់ឆ្នាំងពេញមកហើយគ្រឿងផ្សំហ្វូតរបស់គាត់គឺខូចតែម្ដងហើយឥឡូវនេះមានបានីគាត់ឲ្យខ្លះអ្វីដែលគាត់មានឥឡូវនេះខ្ញុំកំពុងតែបារម្ភតើសិលៈអាចកែច្នៃអ្វីបាទចាប់មកដល់10នាទីបាទលឿនមែនទែនហើយខ្ញុំបានសួរគាត់មុនហ្នឹងថាគាត់ធ្វើអត់ទាន់សោះទេចាខ្ញុំកំពុងតែបារម្ភតែចាំមើលតែទៀតមិនដែរ បើខ្ញុំមិនចំដើមមើលមកត្រួសមិញខ្ញុំសង្កេតឃើញថាបេក្ខជនថ្ងៃនេះពេលចាំគឺសម្បូរនឹងការញោមចឹងញោមហើយអ្នកខ្លះធ្វើប៉ុន្តែជាពិសេសញោមគឺលេខ1ថ្ងៃនេះគឺឃើញធ្វើច្រើនតែអ្នកខ្លះក៏គាត់ឆ្នៃប្រឌិតបានល្អដែរឆ្នៃប្រឌិតមកហូបផ្សេងចឹងណាហើយយើងមើលចាក់ស្ដែងមើលថារសជាតិនៃការតុបតែងគាត់យ៉ាងម៉េចគៀកមកមែនតើ អ្នកទាំងអស់គ្នាយើងនៅសល់ពេលតែ5នាទីទៅតែប៉ុណ្ណោះនេះជាពេលវេលាដែលអ្នកទាំងអស់គ្នាគួរតែមានម្ហូបនៅលើចាននិងរៀបចំឲ្យបានល្អប្រណិតអូខេ ទាំងអស់គ្នានៅសល់ពេលតែ3នាទីទៀតទេសូមរៀបម្ហូបដាក់ចានហើយពិនិត្យមើលគ្រឿងផ្សំហើយនឹងតុបតែងចានឲ្យបានស្អាតបានចឹងហ្នឹងពេលវេលាសម្រាប់អ្នកនរនេះសល់ពេលតែ2នាទីទៀតតែប៉ុណ្ណោះ តបោដល់រៀងប្រាជ័យលាក់ធ្វើសិនណាខ្ញុំតអស់សង្ឃឹម អ្នកនឹងដោយសារវាមានឧបសគ្គធំសម្រាប់ខ្ញុំអញ្ចឹងខ្ញុំមិនសង្ឃឹមអីច្រើនទេត្រឹម50 នេះគឺជា10វិនាទីចុងក្រោយ10 9 8 7 6 5 4 3 2 1សម្លឹងដៃឡើង វិញ្ញាសាម្ហូបឆ្នៃប្រឌិតនេះគណៈកម្មការទាំង3នឹងភ្លក់ម្ហូបរបស់បេក្ខជនទាំងអស់បេក្ខជនដែលចម្អិនម្ហូបមានភាពឆ្នៃប្រឌិតខ្វះការតុបតែងនិងរសជាតិអន់ជាងគេគឺជាបេក្ខជនដែលត្រូវដើរចេញពីផ្ទះបាយ Master Chef Cambodia អរគុណអ្នកទាំងអស់គ្នាដែលបានខិតខំប្រឹងប្រែងកែច្នៃគ្រឿងផ្សំគោទាំង3នេះបង្កើតជាអាហារដែលមានក្លិនឈ្ងុយនៅក្នុងផ្ទះបាយមួយនេះហើយក៏សូមអរគុណដល់ក្រុមហ៊ុនខ្មែរ Beverages ដែលមាន Cambodia Light Beer ស្រាស្រទន់ជួបជុំបានយូរ Express ភេទជ្ជៈ Express រសជាតិ Strawberry Express yourself ទឹកក្រូច Ice Cola Ice Water Fun ចាសូមអញ្ជើញអ្នកតា សួស្តីនីតាអាចប្រាប់ពីឈ្មោះមុខម្ហូបនិងលក្ខណៈពិសេស ចំពោះមុខម្ហូបថ្ងៃនេះខ្ញុំធ្វើផាក់លើឆាប់ចំពោះលក្ខណៈពិសេសរបស់ខ្ញុំបានលាងវាច្រើនសាដំបូងខ្ញុំលាងវាមួយទឹកខ្មេះនិងអំបិលច្បាច់វាអស់ក្លិនហើយខ្ញុំយកទៅស្ងោររយៈពេល10នាទីតមកខ្ញុំយកមកលាងម្ដងទៀតមួយទឹកខ្មេះនិងអំបិលដដែលតមកខ្ញុំដាក់គ្រឿងផ្សំវាចូលទៅធ្វើផាក់លើហ្មងឆាប់ បើនិយាយពីភាពផុយវិញតែអត់ផុយនៅស្វិត ចំណែកទឹកសុទ្ធកូនណា ចាចំណែកឲ្យការតុបតែងម្ហូបមួយចាននេះរបស់នីតាខ្ញុំចង់ឲ្យនីតាគួរតែរៀនបន្ថែមជាងនឹងទៅទៀតណាអរគុណ អ្នកបន្ទាប់សមន មុខម្ហូបមួយមុខនេះមានឈ្មោះថាកណ្ដាប់ចង្អេរត្រង់គ្រឿងហើយទាក់ទងទៅនឹងលក្ខណៈពិសេសគឺខ្ញុំយកពោះគោកណ្ដាប់ចង្អេរនេះទៅស្ងោរជាមួយនឹងមនុស្សដើម្បីវាឆាប់ផុយលឿនហើយមួយវិញទៀតគឺខ្ញុំបានបុកគ្រឿងបាទអត់ប្រើជាមួយនឹងម៉ាស៊ីនក្លុកទេបើមិនជាបុកនឹងត្បាល់គឺវាឈ្ងុយឆាប់ មុខម្ហូបនេះហឹរខ្លាំងបើយើងជួយចិត្តហឹរ
យើងគួរធ្វើញ៉ាំនៅផ្ទះតែបើយើងធ្វើសម្រាប់មនុស្សទូទៅគួរតែដាក់ម្ទេសទៅខាងក្រៅបាទចា៎តោះណាបាទអរគុណបាទលីណាសួស្តីលីណា ចាចាអាចប្រាប់ពីឈ្មោះមុខម្ហូបនិងលក្ខណៈពិសេស ម្ហូបមុខនេះមានឈ្មោះថាពោះកោឆាម្នាស់ម្រេចខ្ចីហើយលក្ខណៈពិសេសរបស់វាគឺវាមានក្លិនឈ្ងុយពីផ្លែម្នាស់និងម្រេចខ្ចីឆានេះណាចាចាពោះគោនេះផុយល្អឆាមកឆ្ងាញ់អរគុណចាហើយមួយនេះហើយអត់ចាលីនដានេះជាភ្លាពោះគោចេកខ្ចីលក្ខណៈពិសេសគឺខ្ញុំប្រើចេកខ្ចីជាមួយនឹងគល់ស្លឹកគ្រៃលីដាឲ្យប្រែខ្ញុំបានទេម្ហូបញាប់យើងគួរតែមានរសជាតិអីជូរប្រៃផ្អែមបន្តិចប៉ុន្តែនៅពេលដែលខ្ញុំភ្លក់ហើយជាតិនេះស្រាលញាំលុះត្រាតែជូរប្រៃផ្អែមរៀងដិតជាងនេះបន្តិចពេលធ្វើម្ហូបមួយចានភ្លក់ឲ្យបានច្រើនដងអរគុណដែលបន្ទាប់សុធារិទ្ធម្ហូបនេះមានឈ្មោះថាពោះគោចំហុយជាមួយនឹងទឹកកាពិសម្រាប់លក្ខណៈពិសេសគឺខ្ញុំចំហុយពោះគោដោយបន្ថែមជាមួយនឹងម្នាស់ដើម្បីវាមានក្លិនហៅថាឈ្ងុយចូលទៅក្នុងពោះគោហើយលក្ខណៈពិសេសមួយទៀតគឺខ្ញុំធ្វើទឹកជ្រលក់ហ្នឹងគឺខ្ញុំយកគ្រឿងផ្សំហ្នឹងទៅលីងដើម្បីវាឈ្ងុយចេញជាតិហើយខ្ញុំយកទៅបុកជាមួយនឹងទឹកកាពិអត់ជាតិហ្មងណាMaster Chef Cambodia អត់ជាតិហ្មងណាហើយសំបីតាសោះទឹកជ្រលក់ជាមួយនឹងក៏ជួយអត់បានដែរជាមួយនឹងពោះគោហ្នឹងបាទ Chef នៅវគ្គមុនសុធារិទ្ធធ្វើបានល្អបាទ Chef មកដល់វគ្គនេះសុធារិទ្ធរៀងធ្លាក់ទឹកដៃដោយសារតែខ្ញុំអត់ដែរធ្វើហ្នឹងហើយខ្ញុំព្យាយាមធ្វើវាអស់លទ្ធភាពអូខេអរគុណសុធារិទ្ធហើយសង្ឃឹមថាសុធារិទ្ធនឹងមានឱកាសអាចបន្តទៅទៀតបាទអរគុណចា៎សិលាមុខម្ហូបខ្ញុំថ្ងៃនេះដែរខ្ញុំបានគ្រឿងផ្សំគោលពោះគោកណ្ដាប់ជាងអេអញ្ចឹងខ្ញុំច្នៃវាជាឆាផ្អែមជាមួយនឹង mashed potato លក្ខណៈពិសេសរបស់វាគឺឆាជូរអែមយើងធ្លាប់តែញ៉ាំមួយបាយឬក៏គ្រឿងខ្លែមអញ្ចឹងខ្ញុំច្នៃវាញ៉ាំមួយ potato ដើម្បីឲ្យប្លែកហើយខ្ញុំបានធ្វើទឹកប៉េងប៉ោះខ្លួនឯងដើម្បីឆាជូរអែមហ្នឹងបន្ទាប់ពីភ្លក់ហើយរសជាតិនេះខុសពីការតុបតែងទៅបានគាត់បាទជាទូទៅក្នុងការតុបតែងសំខាន់ណាស់ first looking មុននឹងយើងញ៉ាំខំរៀនសូត្របន្ថែមទៀតណាបាទអរគុណស្រីនាងចាមុខម្ហូបមួយនេះគឺពោះគោដែលគេហៅថាកណ្ដាប់ចង្អេហើយនឹងទឹកកាពិមានដូចជាជីដំបងហើយនឹងជីអង្កាមហើយនឹងទឹកក្រូចឆ្មាហើយលក្ខណៈពិសេសនៃម្ហូបមួយមុខនេះគឺ chef ត្រូវ serve ជាមួយនឹងទឹកជ្រលក់នឹងបន្តិចនៅក្នុងបរិមាណល្មមហើយខ្ញុំមានជាប្រភេទក្រូចឆ្មាពណ៌លឿងហើយនឹងគល់ស្លឹកគ្រៃហើយនឹង lemon zest ហើយនឹងជាមួយនឹង asparagus ហើយនឹងស្លឹកខ្ទឹមផងដែរធម្មតាកាពិអ្នកញ៉ាំគាត់អាចនឹងមានអាការៈឈឺកឬក៏ក្អកដូច្នេះខ្ញុំបានប្រើប្រាស់ហើមដូចជាជីអង្កាមដើម្បីទប់ស្កាត់ផងដែរ
ប្រសិនបើមានគ្រឿងផ្សំគោច្រើននេះហើយជាល្អ ចាឆាប់អរគុ តែ ណ សាខ្ញុំចូលចិត្តរសជាតិ ចាអរគុណច្រើនឆាប់ ចាអរគុណ អរគុណច្រើន ពីលៀម ខ្ញុំគិតថាគណៈកម្មការគាត់ពេញចិត្តម្ហូបរបស់ខ្ញុំព្រោះអីយើងមានកម្រិតច្នៃប្រឌិត មុខម្ហូបរបស់ខ្ញុំគឺខ្ញុំបានកំដាប់ចង្អេគោរំលីងគ្រឿងលក្ខណៈពិសេសរបស់មុខម្ហូបមួយចាននេះគឺខ្ញុំធ្វើជាលក្ខណៈបែបកូនកាត់ដោយសារតែខ្ញុំមាន tomato salsa បែបជា Mexican អញ្ចឹងខ្ញុំចង់ឲ្យគណៈកម្មការញ៉ាំចូលគ្នា ពីលៀម យ៉ាឆាប់ មើលទៅគ្រឿងផ្សំក្នុងចានមានច្រើនមានបន្លែមានអីក៏ប៉ុន្តែការញ៉ាំទៅដូចអត់ចូលគ្នាសោះបែងចែកគ្នាសាលសាទៅផ្សេងចំណែកសាច់ទៅផ្សេងអត់ចូលគ្នាក្នុងមួយ សាមានចាប់អារម្មណ៍ឬមិនចេះដែរជាស៊ី ចា បន្ទាប់ពីភ្លក់ហើយខ្ញុំប៉ះនៅចំណុចមួយដែលធ្វើអីប៉ះពាល់អារម្មណ៍ពេលយើងញ៉ាំអត់អីទេគល់ខៃកែពេកយើងញ៉ាំទៅវានៅស្កាតវានៅទឹកថាណា ស្កាត់ពេញមាត់ អត់ណាវារសជាតិពីរហ្នឹងវាអត់កំបាញ់ចូលគ្នាហើយពេលយើងញ៉ាំទៅវាទៅស្ដាច់ទៅគល់ខៃទៀតហ្នឹង ចាខំប្រឹងប្រែងណា ចង់បានទៅពេញដែរខ្ញុំគិតថាគាត់ដាក់សម្ពាធមកលើខ្ញុំនេះគឺគាត់ធ្វើបានសម្រេចដោយសារតែខ្ញុំធ្វើអត់ទទួលបានជោគជ័យប៉ុន្តែកុំទាន់អនៅអ្វីដែលខ្លួនឯងទទួលបានពេលនេះពេលក្រោយខ្ញុំនឹងសងសឹកពេចឲ្យបាន យូជីង មានតែខ្ញុំមួយទេធ្វើសុបខុកឯងខ្ញុំរៀងភ័យអមម្ហូបនេះមានឈ្មោះថាស៊ុបសំបកឃ្មុំជាមួយនឹងទឹកកាពិលក្ខណៈពិសេសគឺយើងត្រូវញ៉ាំសំបកឃ្មុំហ្នឹងជ្រលក់ជាមួយនឹងទឹកកាពិរួចហើយយើងញ៉ាំទឹកស៊ុបតាមក្រោយទឹកស៊ុបហ្នឹងមានរសជាតិផ្អែមចេញពីបន្លែដែលខ្ញុំបានដាក់ក្នុងស៊ុប ជួយប្រាប់ពីវិធីធ្វើទឹកជ្រលក់ទីបានទេ ចាឆាប់ទឹកជ្រលក់ហ្នឹងជាដំបូងឡើយខ្ញុំបុកលឹកត្រីជាមួយនឹងខ្ទឹមក្រហមបុកវាឲ្យម៉ត់ហើយថែមជាមួយនឹងស្ដែកដីបន្ទាប់មកទៀតយកទៅកូរនៅលើខ្ទះហើយបន្ទាប់មកខ្ញុំចាក់ទឹកដោះគោហើយខ្ញុំដាក់ទឹកស៊ុបបន្លែហ្នឹងចូលថែមតិចទៀតដើម្បីឲ្យវាមានរសជាតិឈ្ងុយចាបន្ទាប់មកទៀតពេលដែលវាឆាឆ្អិនហើយខ្ញុំហាន់ជីរួចហើយខ្ញុំដាក់ជីខ្ញុំចូលហើយខ្ញុំច្របាច់ក្រូចឆ្មាពេលក្រោយចា យូជីង ចាឆាប់ ពោះចកនេះគេកម្រយកទៅធ្វើបែបសម្លអញ្ចឹង ចាអរគុណ អរគុណចានៅបន្ទាប់បញ្ញា សម្រាប់ម្ហូបនេះឈ្មោះពួម100ស្រទាប់បំពងញ៉ាំជាមួយទឹកសោះសៀងប្រាំងសម្រាប់ការដេក័រគឺខ្ញុំចង់លើកមុខម្ហូបនេះជារបៀប Western ព្រោះជនបរទេសគាត់អត់សូវចូលចិត្តញ៉ាំរបៀបគ្រឿងក្នុងអញ្ចឹងខ្ញុំបំពងនេះដើម្បីឲ្យវារូបរាងពួម100ស្រទាប់ហ្នឹងមើលទៅវាតាក់ទាញជាងយើងយកទៅចៀនធម្មតាសម្រាប់សាឡាត់នេះក៏ខ្ញុំបំពងចេកនេះក៏ខ្ញុំបំពងដែរប ញ្ញាពេលណាបំពងហើយបញ្ញាមានបានភ្លក់ពួម100ស្រទាប់ហ្នឹងឯង បានឆា តែបើសម្រាប់ខ្ញុំវានៅស្វិត យ៉ាឆា អរគុណ អរគុណឆា សង មុខនេះមានឈ្មោះថា Puko Hot Sauce លក្ខណៈពិសេសគឺ sauce របស់វាដែលខ្ញុំបានច្នៃចេញពីពងទាប្រៃជាមួយនឹងម្នាស់ដើម្បីយកជាតិជូរហើយនិងជាតិឈ្ងុយ សងសុំសួរមួយ យ៉ាចាប់ បើសិនជាសងចូលហាងហើយគេលើកម្ហូបមួយចាននេះមានអារម្មណ៍មិនដែរ អាចនឹងមានអារម្មណ៍ធម្មតាហើយជាអត់ excited នឹងម្ហូបប្រហែល មូលហេតុ
ដោយសារការតុបតែងនៅមានកម្រិត ចង់ដឹងពីចិត្តខ្ញុំមែន យ៉ាឆាប់ ខ្ញុំចូលទៅខ្ញុំស្ដាយលុយអូខេ យ៉ាឆាប់ កូន សម្រាប់ខ្ញុំញ៉ាំទៅវាធម្មតា អរគុណសំ วันนี้ ថ្ងៃនេះខ្ញុំធ្វើម្ហូបឈ្មោះថាញោមពោះគោកូនកាត់ហ្នឹងដោយសារខ្ញុំញ៉ាំម្ដងខ្ញុំឃើញពោះគោគេញោមជាមួយស្យូងចេកដោយសារភាពចត់របស់ស្យូងចេកធ្វើឲ្យពោះគោមានរសជាតិឆ្ងាញ់មែនទែនតែលើកនេះខ្ញុំអត់មានស្យូងចេកអញ្ចឹងខ្ញុំក៏សម្រេចចិត្តប្រើម្ទេសផ្លោកដល់ទៅ3ពណ៌និងភាគច្រើនបន្លែនេះគឺខាងប៉ែករ៉ប់ អរគុណวันนี้ជួយពិនិត្យមើលចានរបស់យើងថាតើវាមានកង្វះខាតអ្វីអត់ ខ្ញុំឃើញកង្វះខាតដែរខ្ញុំគិតថាខ្ញុំគួរតែតុបតែងឲ្យស្អាតជាងនេះថែមទៀត អូខេ ដោយសារខ្ញុំកន្លែងតែផ្ដោតទៅលើរសជាតិដិតនិងបំបត្តិក្លិនរបស់ពោះគោអញ្ចឹងខ្ញុំមានពេលថានឹងឲ្យ នេះអីគេ ទេផ្លោក ដាក់មកដើម្បីអីគេដែរ ខ្ញុំចង់បង្ហាញថាខ្ញុំប្រើម្ទេសផ្លោកច្រើននៅក្នុងនេះហើយមាន ដាក់មកទាំងអញ្ចឹងហ៎អូខេអរគុណ អ្នកបន្ទាប់វ៉ាន់ដូបណ្ដោអាចប្រាប់ពីឈ្មោះមុខម្ហូបនិងលក្ខណៈពិសេសសូមអញ្ជើញ មុខម្ហូបរបស់ខ្ញុំគឺមានឈ្មោះថាពោះគោផាក់ឡូវហើយតែផ្លែគឺខ្ញុំចិញ្ច្រាំនៅពងទាហើយយកមកកូរនៅក្នុងទឹកផាក់ឡូវហ្នឹងបើវាមានជាតិខាប់និងទម្ងួត វ៉ាន់ដូ បាទឆាប់ តាមអ្វីដែលឆាប់ចាំវ៉ាន់ដូប្រាប់ទៅខាងពួកខ្ញុំនៅជាកម្មការថាអត់ដែរញ៉ាំហើយអត់ដែរ បាទឆាប់ តែខ្ញុំគិតថានេះវាមិនមែនជាបញ្ហាទេ បាទឆាប់ អ្វីដែលជាបញ្ហាគឺវ៉ាន់ដូអត់បានយកចិត្តទុកដាក់ក្នុងការចម្អិនវាឲ្យបានល្អ បាទឆាប់ តោះណា តន់ឆាប់ សម្រាប់ខ្ញុំម្ហូបមួយចាននេះគឺវាស្ថិតនៅខាងក្រោមភាពសាមញ្ញទៀត បាទឆាប់ ពេលដែលវ៉ាន់ដូលើកចានមកមានន័យថាដូចមិនស័ក្តិសមនឹងយកមកប្រកួតចឹង បាទ អរគុណវ៉ាន់ដូអាចទៅកន្លែងនេះបាទ ពីណា ខ្ញុំមកហូបញោមសំបុកពោះគោជាមួយនឹងស្វាយខ្ចីគាត់ស្វាយទាំងពីរណាពិសេសខ្ញុំប្រើទឹកស្វាយក៏ជាជាតិជូរហើយនឹងពោះគោខ្ញុំផុយល្អ ម្ហូបមួយចាននេះខ្ញុំចង់ប្រាប់ទៅលីណាថាវាស្ទើរជូរ ចាចា អរគុណលីណា អរគុណឆាប់ ចាដល់ហើយ សម្រាប់មុខម្ហូបមួយនេះគឺញោមពោះគោជាមួយនឹងចេកខ្ចីឆាប់លក្ខណៈពិសេសរបស់ម្ហូបនេះគឺនៅពេលដែលញ៉ាំទៅវាមានជាតិជូរអែមហើយនឹងមានជាតិចត់ពីផ្លែចេក បន្ទាប់ពីភ្លក់ហើយរសជាតិនេះខ្ញុំអាចនិយាយបានថារាវភាសាយ៉ាងនេះណាបន្តិច អរគុណច្រើន ចាអរគុណម៉ាលីន 80% ទៅលើចានរបស់ខ្ញុំ ប្រាប់ពីឈ្មោះមុខម្ហូបនិងលក្ខណៈពិសេសសូមអញ្ជើញ មុខម្ហូបរបស់ខ្ញុំមានឈ្មោះថាសំបុកឃ្មុំហើយសូដោយសារខ្ញុំព្យាយាមdekorឲ្យវាមានលក្ខណៈស្រៀងទៅនឹងម្ហូបនៅតាម restaurant ហើយលក្ខណៈពិសេសរបស់វាគឺម្ហូបហ្នឹង
មានរសជាតិដិតហើយ3រសជាតិមានរសជាតិជូរអែមហើយនិងប្រៃរសជាតិប្រៃហ្នឹងខ្ញុំឆ្នៃចេញពីស្នូលពងទាប្រៃហើយរសជាតិជូរអែមខ្ញុំយកពីម្នាស់ហើយនិងទឹកខ្មេះចិនហើយខ្ញុំក៏អរគុណបងដាឡែកដែលបានឲ្យម្នាស់មកខ្ញុំចាចានហ្នឹងមានអត្ថន័យរបស់វាដែរអូខេខ្ញុំធ្វើជាសញ្ញាសួរព្រោះពេលដែលខ្ញុំដេកខ្ញុំគិតដល់ឆាស់ចេសកាមុនគេខ្ញុំចង់សួរទៅឆាស់ថាឆ្លាញ់អត់អូខេអរគុណចាហើយចង់ដឹងចម្លើយអត់ចង់ឆាស់ខ្ញុំឆ្លើយអរគុណមុនចាប់ផ្ដើមភ្លក់ខ្ញុំមានក្តីបារម្ភមួយអ្វីដែលខ្ញុំបារម្ភខ្ញុំគិតថាតើរសជាតិនឹងវាអាចល្អដោយការតុបតែងហើយនឹងឈ្មោះដែរឬអត់ចាប៉ុន្តែទៅពេលដែលភ្លក់ហើយរសជាតិក៏ល្អដែរអរគុណខ្ញុំសប្បាយចិត្តខ្លាំងព្រោះកូនរបស់ខ្ញុំគឺថ្ងៃហ្នឹងគឺខ្ញុំយកឈ្នះខ្លួនឯងអត់បានចាអរគុណអ្នកបន្ទាប់អ្នកស្បីមុខម្ហូបនេះគឺញោមពោះគោញ៉ាំជាមួយនឹងទឹកកាពិអំពិលខ្ចីលក្ខណៈពិសេសរបស់វាគឺពោះគោនឹងខ្ញុំបានយកវាទៅរងាស់ជាមួយនឹងស្លឹកក្រូចគល់ស្លឹកគ្រៃហើយខ្ញុំបន្ថែមស្ករអំបិលម្សៅស៊ុបឲ្យវាមានជាតិសម្រាប់ខ្ញុំមើលទៅវាសាមញ្ញធម្មតាប៉ុន្តែខ្ញុំរៀបចំវារបៀបថាជាក្តាប់ចង្អេរហ្នឹងគឺខ្ញុំរៀបចេញជាបេះដូងនៃថាម្ហូបនេះគឺខ្ញុំធ្វើចេញដោយក្តីស្រឡាញ់សម្រាប់មនុស្សដែលគាត់បានភ្លក់ដោយសារខ្ញុំធ្វើដោយការយកចិត្តទុកដាក់បំផុតបន្ទាប់ពីភ្លក់ហើយសាច់នេះមានរាងស្ទើរជាតិមែនអរគុណចំពោះការប្រឹងប្រែងរបស់រស្មីអរគុណរៀមបំពងមួយនេះហៅថាញោមពោះគោ100ស្ទាស់ជាមួយនឹងចេកខ្ចីនិងប្រូកូលីលក្ខណៈពិសេសរបស់វាខ្ញុំយកទឹកត្រីញោមកិនជាមួយនឹងជីម្កាស់ជាមួយនឹងខ្ទឹមសខ្ទឹមក្រហមនិងម្ទេសម្ក្រូចបន្ទាប់មកខ្ញុំដាក់កាពិចូលបន្តិចហើយនឹងដាក់ក្រូចឆ្មាចូលហើយស្ករចេញពោះគោនេះអត់ទាន់ផុយល្អមែនទេបាទចាបាទចាអរគុណបាទអរគុណអីលាស្ដីសិលាសួស្ដីឆាតប្រាប់ពីឈ្មោះមុខម្ហូបនិងលក្ខណៈពិសេសសូមអញ្ជើញដោយសារដំបូងឡើយនៅពេលដែលខ្ញុំឃើញពូកូខ្ញុំគិតថាថ្ងៃហ្នឹងគឺខ្ញុំចង់ធ្វើគេហៅថាពូកូម៉ុងហ្គលីដែលយើងរុំវាជាមូលហើយបន្ទាប់មកយើងចងមាត់វាដែលមានស្នូលនៅក្នុងហ្នឹងប៉ុន្តែដោយសារតែគ្រឿងផ្សំគោលរបស់ខ្ញុំគឺជាពូកូ100ស្ទាប់ហ្នឹងខ្ញុំចង់ធ្វើកូម៉ុងហ្គលីដែលញ៉ាំជាមួយនឹងសោសទឹកសៀងប៉ុន្តែដោយសារតែខ្ញុំទទួលបានគ្រឿងគោលហ្នឹងគឺពូកូ100ស្ទាប់អញ្ចឹងខ្ញុំគិតថាវាអាចយកមកចងបានទេអញ្ចឹងខ្ញុំក៏ផ្លាស់ប្ដូរទៅជារ៉ូឡាតវិញដែលយើងដាក់ផ្សំស្នូលនៅខាងក្នុងហើយយើងផ្សំគ្រឿងអីហើយយើងយកមកដាក់ខាងក្នុងហើយយើងរុំវាហើយបន្ទាប់មកយកទៅចំហុយហើយដោយសារតែសៀងខ្ញុំគិតថាអត់មានសៀងទេអញ្ចឹងខ្ញុំក៏ផ្លាស់ប្ដូរទៅជាការធ្វើ mushroom cream soup វិញដែលវាលក្ខណៈខាប់នៅពេលដែលយើងញ៉ាំទៅគឺមានលក្ខណៈពិសេសមួយដោយសារតែស្នូលវាគឺស្នូលបែបខ្មែរបែបអាស៊ីហើយសម្រាប់ mushroom cream soup វាបែបអឺរ៉ុបអញ្ចឹងនៅពេលដែលញ៉ាំចូលគ្នាទៅវាបង្កើតបានរសជាតិថ្មីមួយពេលដែលកំពុងតែប្រកួតមិញខ្ញុំឃើញសិលាបង្កើតកំហុសមួយដ៏ធំមែនទែនចាឆាប់ដែលចុងភៅគ្រប់រូបមិនគួរមាននៅពេលដែលខ្ញុំអត់ចាឆាប់តោះណាចាខ្ញុំនេះក៏ឃើញណាប្រសិនបើយើងជាចុងភៅម្នាក់មិនថាយើងទៅធ្វើម្ហូបនៅខាងក្រៅរេស្តូរ៉ង់ចាឆាប់ធម្មតាយើងចេញទៅក្រៅគ្រឿងផ្សំយើងគឺមានកម្រិតទៅអត់មានកំណត់តើចាចាចុះបើយើងកំពុងតែចាំបានហើយកំពុបចាធ្លាក់ទៅលើដីយើងចង់យកម្ហូបហ្នឹងទៅដល់រៀបចំចាំបានថ្មីដាក់ឲ្យភ្ញៀវញ៉ាំឬក៏យ៉ាងម៉េចអត់ទេឆាប់ Master Chef Cambodiaធ្លាក់ទៅលើដីយើងចង់យកម្ហូបហ្នឹងទៅដល់រៀបចំចាំបានថ្មីដាក់ឲ្យភ្ញៀវញ៉ាំឬក៏យ៉ាងម៉េចអត់ទេឆាប់
បើជាហាងរបស់ខ្ញុំទិញថ្មីយករបស់ថ្មីមក ទិញថ្មីបើសិនតែពេលចាប់ដើមពេលក៏យើងត្រូវការអង្គុយចាំ1ម៉ោងឬ2ម៉ោងក្នុងការញ៉ាំម្ហូបមួយចានរបស់យើងនេះហ៎អានេះជាភាពខ្ជិលខ្ជារបស់យើងមួយតោះណែសិលា ចាស់បងចាស់ខ្ញុំបារម្ភខ្លាំងមែនទែនព្រោះខ្ញុំគិតថាកំហុសហ្នឹងគឺជាកំហុសដ៏ធំហើយវាមិនគួរឲ្យកើតមាននៅក្នុងផ្ទះបាយទេមិនថាផ្ទះបាយ Master Chef ឬក៏ផ្ទះបាយហាងឬក៏នៅអីអញ្ចឹង ពីពុំមកគ្រូនេះខ្ញុំចូលចិត្ត អរគុណចាស់ ចំពោះខ្ញុំមកសុំសុំនេះអត់អីទេ អរគុណខ្ញុំមានអារម្មណ៍ថាមានសុវត្ថិភាពបន្តិចដោយសារតែខ្ញុំរៀនជឿជាក់ទៅលើរសជាតិដែរ អរគុណសិលា ចាស់ឆាប់ រចនា ម្ហូបនេះមានឈ្មោះថាភ្លាពោះគោឆាលក្ខណៈពិសេសរបស់វាពីមុនមកខ្ញុំធ្លាប់ធ្វើភ្លាហ្នឹងប៉ុន្តែអត់ដែលប្រើពោះគោឆាហើយធ្លាប់ប្រើជាមួយប្រហុកឥឡូវខ្ញុំដូរមកជាប្រើពោះគោ100ស្តុកនិងលួចកាពិវិញឆា គិតថាការតុបតែងរបស់យើងយ៉ាងម៉េចដែរ ការតុបតែងម្ហូបមួយចាននេះនៅមានកម្រិតឆា ចុះមិនបន្ថែមកម្រិតវា ដោយសារតែការស្ងោរពោះគោរបស់ខ្ញុំប្រើពេលយូរខ្ញុំផ្ដោតទៅលើពោះគោពេកឆាចឹងទៅ ចុះហេតុអីពេលដែលយើងកំពុងចាប់ដើមធ្វើម្ហូបយើងមិនគិតថាត្រូវតុបតែងម្ហូបមួយចាននេះមុននឹងយើងរៀបដាក់ចូលព្រោះជាទូទៅយើងត្រូវចេះសម័យមុននឹងយើងរៀបចំម្ហូបមួយចានណាយើងសម័យក្នុងខួរក្បាលយើងស្រាប់ហើយយើងដឹងថាអូឥឡូវម្ហូបនេះយើងត្រូវរៀបមិនស្អាតអូយើងត្រូវកែមិនស្អាតហើយហ៎ ចាមិនមែនដល់យើងចប់ម្ហូបឆ្អិនហើយអូខេអញ្ចឹងដល់វគ្គតុបតែងម្ហូបគិតសិនត្រូវធ្វើមិនអូរៀបអញ្ចឹងខាត់ពេលបាត់ហើយហ៎ ចា ចាំហ្នឹងរចនាប្រាប់សាច់ជីកាថាការតុបតែងម្ហូបមួយមុខនេះនៅមានកម្រិតថាអត់ ចា ប៉ុន្តែបន្ទាប់ពីភ្លក់ហើយរសជាតិវា ចា ក៏នៅមានកម្រិតដែរ អរគុណ អ្នកចុងក្រោយសេរីភ័ក្រ ឈ្មោះមុខម្ហូបនេះពោះគោកណ្ដាប់ចង្អេបំពង់ស្រួយញ៉ាំជាមួយនឹងគ្រឿងឆាខ្មែរអាប់ជាមួយនឹងទឹកដោះគោឆាលក្ខណៈពិសេសរបស់វាគឺខ្ញុំយកវាទៅស្ងោរជាមួយនឹងគ្រឿងផ្សំផ្សេងៗរួចហើយខ្ញុំយកវាមកអាប់ជាមួយនឹងជីណាហើយនឹងសណ្តែកដីអាប់វាជាមួយនឹងពងមាន់ទុកវាមកសន្ទុះរួចហើយខ្ញុំយកវាទៅបំពងជាមួយនឹងកាតិចនំប៉័ងរួចហើយខ្ញុំបានធ្វើទឹកសោះ ពោះគោនេះហុយល្អហើយសរសើរចេះនឹកឃើញយកស្រទាប់ខ្ទឹមសខ្ទឹមបារាំងឬខ្ទឹមក្រហមដាក់សោះ ចាឆាប់អរគុណច្រើន អរគុណច្រើន ចាអរគុណឆាប់ បន្ទាប់ពីការភ្លក់ម្ហូបរបស់បេក្ខជនទាំងអស់នៅពេលនេះគណៈកម្មការកំពុងតែពិភាក្សាគ្នាយ៉ាងល្អិតល្អន់ដើម្បីជ្រើសរើសបេក្ខជនដែលចម្អិនម្ហូបអន់ល្អជាងគេនិងបេក្ខជនដែលចម្អិនម្ហូបអន់ជាងគេ ក្រោយពីការបានភ្លក់ហើយនឹងពិភាក្សាគ្នាយ៉ាងល្អិតល្អន់ពួកខ្ញុំទាំង3នាក់បានធ្វើការសម្រេចចិត្តពេជ្រនិងអូដងសូមជួយចូលមកក្រោមវិញ យូជីន ចាឆាប់ សូមជួយមកខាងមុខ អារម្មណ៍ខ្ញុំគាត់ថាច្បាស់ជាដល់ស្អែកទៅទេហើយវគ្គនេះខ្ញុំរៀងបារម្ភមែនតើ ម៉ាលីនសូមជួយមកខាងមុខ គាត់ហៅបងម៉ាលីនដែលធ្វើបានល្អមកទៅខ្ញុំអស់បារម្ភលេងខ្ញុំរៀងធូរទ្រូងបន្តិច យូជីនម៉ាលីន ចាចា ដឹងថាខ្ញុំហៅអ្នកទាំងពីរមកនេះមានកាយអត់ អ
អត់ដឹងផងឆេះអត់ដឹងទេឆេះ អ្នកទាំងពីរធ្វើបានល្អក្នុងការប្រកួតថ្ងៃនេះ អូនអត់ដឹងអូនហើយ យូជីន ចាឆេះ មានគំនិតច្នៃប្រឌិតដែលយកស៊ុបហើយនឹងធ្វើទឹកជ្រលក់ដែលសមល្មមហើយឆ្ងាញ់ចេះលៃបានល្អ អរគុណឆេះ ចំណែកម៉ាលីនវិញ ចាឆេះ ធ្វើបានល្អ ចាឆេះ ទាំងឈ្មោះនៃការតុបតែងហើយនឹងរសជាតិ ចាឆេះអរគុណឆេះ ចំណែកអ្នកទាំងពីរមានម្នាក់ធ្វើល្អជាងគ្នាគឺម៉ាលីនធ្វើល្អជាងយូជីន អត់អីខ្ញុំរំភើបខ្លាំងព្រោះខ្ញុំអត់នឹងស្មានថាខ្ញុំគឺជាបុគ្គលដែលល្អជាងគេក្នុងការប្រកួតនេះហ្នឹង បាទសូមអញ្ជើញត្រឡប់ទៅកន្លែងវិញ អរគុណច្រើនពីផៃយ៉ាងចង់មកផៃចង់មក នៅក្នុងវគ្គនេះបេក្ខជនដែលធ្វើមិនបានល្អ ខ្ញុំគិតថាប្រហែលជាត្រូវជំរុំម្នាក់ហ្នឹងគឺជាខ្ញុំហ្នឹងហ្មង ម្នាក់នោះគឺ ស្រីលក្ខ ក្តីសង្ឃឹមទៅប្រហែលគឺអត់មានសោះហ្មង រចនាវ៉ាន់ដូ អ្នកទាំង3 ចាឆេះ អាចប្រើពួកខ្ញុំបាននៅចំណុចខ្វះខាតក៏ដូចជាកំហុសរបស់អ្នកទាំង3ក្នុងការចម្អិនបានអត់ ចាឆេះសម្រាប់ចំណុចខ្វះខាតរបស់ខ្ញុំដ៏ធំបំផុតនៅក្នុងផ្ទះបាយ Master Chef នេះគឺការធ្វើឲ្យបាត់បង់នៅគ្រឿងផ្សំគោលហើយធ្វើឲ្យមានការខ្ចាក់ខ្ចាយធ្វើឲ្យមានការប្រឡាក់អានេះគេហៅថាខ្ជះខ្ជាយទាំងពេលវេលាខ្ជះខ្ជាយទាំងគ្រឿងផ្សំគោលនេះគឺជាចំណុចខ្វះខាតដ៏ធំបំផុតសម្រាប់ខ្ញុំ ចុះប្រសិនមកមានឱកាសលើកក្រោយស្រីលក្ខគិតថាចង់កែប្រែយ៉ាងម៉េចដែរអំពីវិធីនៃការចម្អិនរបស់យើងណា ចាឆេះសម្រាប់នាងខ្ញុំដោយសារតែខ្ញុំអត់ដែលមានប្រវត្តិបែបហ្នឹងហើយអញនិយាយបានថាខ្ញុំមានការតាំងចិត្តអត់ទាន់បានល្អត្រឹមត្រូវទេទើបធ្វើឲ្យមានកំហុសខុសឆ្គងច្រើននៅក្នុងផ្ទះបាយ Master Chef អញ្ចឹងបើសិនជាខ្ញុំមានឱកាសចុងក្រោយម្ដងទៀតខ្ញុំបដិញ្ញាចិត្តដាច់ខាតមិនឲ្យមានបញ្ហាអីកើតឡើងក្នុងផ្ទះបាយ Master Chef នេះទៀតទេ ចឹងអ្វីដែលស្រីលក្ខនិយាយមិញណាត្រូវចងចាំនៅក្នុងចិត្តខ្លួនឯង ចាឆេះ ចរចនាមានដឹងពីកំហុសរបស់យើងអត់ ដឹងឆាប់តកតងជាមួយនឹងការដែលគាំម្ហូបរបស់ខ្ញុំនិងរសជាតិម្ហូបរបស់ខ្ញុំនៅស្ទើរឆាប់អត់ទាន់បានដិតល្អសមនឹងមុខម្ហូបដែលខ្ញុំរើសមកធ្វើឆាប់ ទោះបីជាគ្រឿងផ្សំគោលរបស់ខ្ញុំវាអត់ទាន់ផុយ 100% ប៉ុន្តែខ្ញុំនៅតែជឿជាក់ថាខ្លួនឯងនឹងអាចឆ្លងផុតថ្ងៃនេះ ចុះវ៉ាន់ដូ បាទឆេះ បានដឹងពីកំហុសរបស់យើងអត់ តើតើមួយកំហុសរបស់ខ្ញុំទី1គឺទៅលើការដេក័រហើយទី2គឺនៅលើរសជាតិខ្ញុំទំនោរទៅរៀងផ្អែម នៅក្នុងចំណោមអ្នកទាំង3រចនាគាត់ធ្វើញោមចឹងគាត់ចំណាយពេលកាត់បន្លែគាត់ចំណាយពេលในការផ្សំគ្រឿងទឹកត្រីបាទរៀងយូរត្រូវទេបាទយើងចិត្តបន្លែបើចាប់ពី2មុខឡើង3មុខឡើងទៅញោមធម្មតាបន្លែចាប់ពី2មុខឬ3មុខឡើងទៅអត់ចំណាយពេលយូរឯនេះបើចង់បានសរសៃល្អទៀតតែហើយព្យាយាមស្ងោរពោះគោឲ្យវាផុយទៀតហាន់ឲ្យល្អិតអត់ទៀតហើយពេលយូរល្អ 100% ប៉ុន្តែគាត់អាចធ្វើបានចឹងសរុបមកប្រាជ្ញាអាចធ្វើឡើងវិញបានក្នុងចំណោមអ្នកទាំងពីរម្នាក់អត់បានយកចិត្តទុកដាក់ក្នុងការចម្អិននោះទេម្នាក់ទៀតធ្វេសប្រហែស
bì thằng o cái đường xăm cô là tiền thếបាទចា mình đã tiết thưa ai đã bạn cả tộc tài bạn ta ở đây được trong mơ khởi sẽ lẽ còn hiện thưa mà hộp bí và to bí chụp cừu nè cứ sụp sật muối hay đừng pua cổ tại còn vô tới chầm hoi hay vô máu chia ta bắtใส่แหละกูแต่ออกคนเนี่ยมีคนเนี่ยใบแต่ว่าใส่แหละแต่ใส่มาสรุมซุปเยอะงี้ทั่วที่ทะเลยังถึงชาถึงไอ้ท้ายยังโยถึงงัวถึงงัวให้ยังโยมากันก็ได้ไว้เกลืองจมูกครีมหมดที่เถอะหายเปรี้ยวนี่ยุ่งให้กอดบานโยเปรี้ยวแบบนี้tới điệp trong bà lạc phụ cô hay vô mà chồng hỏi vô mà chiên thiệt nhưng kết mơ thì cả thưa smoke smile nhỉ và tại con nơi đặc biệt mà hô về phụ khiêm phụ tranh pi sầm piết đó khăng mùi nhé và tại sẽ lẽ con ai chẳng nay một mà hô mùi tại miếng tăng mà sum sốt thế mà hai giờ mùi nó phụ cô để con chồng hỏi bà lạc đến chia là trong ban phụ thiệt dân chồng phụ ca chẳng nay mùi nhéคือครบครองไอ้เสร็จแล้วไอ้ตลับทั้งหลายเหมือนกันให้ออกก็ใช่อายุเต็มหมดไปค่ะพอที่ไหนไม่ thank you โอเคจังทราบจังเยี่ยมที่จำนวนคาดvào bản đồ បាទครับ យើងបានពួកគោដូចគ្នាប៉ុន្តែbản đồយើងគ្រាន់តែយកទៅធ្វើផាក់លើធម្មតាផាក់លើយើងគ្រាន់តែឈឹងស្ករហើយគ្រឿងហើយយើងដាក់ពួកគោចូលនៅក្នុងទៅអត់ហ្នឹងហើយមួយទៀតbản đồគ្រាន់តែមានការតុបតែងជាមួយនឹងសោះហើយខ្ទឹមតិចតែប៉ុណ្្នឹងឯងហើយជាមួយសោះបន្តិចអញ្ចឹងពេលវេលាច្រើនមែនទែនបើbản đồអាចធ្វើឲ្យប្រសើរជាងនេះសាប់គិតថាយើងអាចបានបន្ទុកល្អជាងនេះឬហើយក៏បានលទ្ធផលល្អជាងនេះផងហើយដូចជាតាមពិតផាក់លើរបស់វ៉ាន់ដូផុយល្អប៉ុន្តែលើសជាផ្អែមមែនទែននៅក្នុងសាច់ក៏ផ្អែមសោះដល់ពេលយើងញ៉ាំជាមួយសាច់ហ្នឹងរឹតតែផ្អែមទៅទៀតអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងគ្រឿងផ្សំដែលគ្រោះថ្នាក់បំផុតសម្រាប់សុខភាពភ្ញៀវគឺនៅក្នុងផ្ទះបាយមានអំបិលមួយហើយស្ករពីរអញ្ចឹងសរុបមកវិញនៅក្នុងថ្ងៃនេះចូលរួមសោកស្ដាយជាមួយវ៉ាន់ដូនិងវ៉ាន់ដូត្រូវបានជំនួសជ័យពីក្នុងកម្មវិធីបាទចា៎វ៉ាន់ដូមានអីចង់និយាយជាលើកចុងក្រោយអត់អូនសម្រាប់ខ្ញុំពីលើកចុងក្រោយខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាដែលតែងតែស្រឡាញ់និងគាំទ្រខ្ញុំជួយលើកទឹកចិត្តខ្ញុំបរៀនខ្ញុំហើយក៏អរគុណកម្មវិធី Master Chef Cambodia ដែលធ្វើឲ្យខ្ញុំបានស្គាល់ខ្លួនឯងកាន់តែច្បាស់ហើយបានជួបមនុស្សល្អៗទោះបីពេលខ្លះមានអ្នកខ្លះមិនសូវត្រូវជាមួយយើងបែបម៉េចអីបែបម៉េចតែវាគឺជាមេរៀនជីវិតមួយដែលខ្ញុំរៀនបានពីមនុស្សប្រភេទផ្សេងៗដែលខ្ញុំទទួលបានមកដូច្នេះការចាក់ចេញរបស់ខ្ញុំមួយនេះខ្ញុំអត់មានភាពស្ដុកស្ដាយចំពោះខ្លួនឯងទេគឺខ្ញុំបានយកឈ្នះចិត្តខ្លួនឯងឈ្នះខ្លួនឯងដែលហ៊ានចូលមកក្នុងកម្មវិធីមួយនេះឈ្នះនៅពាក្យសម្ដីដែលគេថាខ្ញុំធ្វើម្ហូបអត់កើតញ៉ាំអត់កើតទេហើយចេះធ្វើម្ហូបដែរបានហើយមកកម្មវិធីមួយនេះគឺនេះជាភាពឈ្នះមួយរបស់ខ្ញុំហើយអ្វីដែលខ្ញុំឈ្នះមួយទៀតគឺខ្ញុំទទួលបានបទពិសោធន៍ល្អៗជួបនៅជាមួយមនុស្សល្អៗទោះបីមានអ្នកខ្លះគិតអាក្រក់អីអាក្រក់លើខ្ញុំក៏ខ្ញុំអត់ខ្វល់ដែរអានេះសម្រាប់ខ្លួនគាត់គិតប៉ុន្តែសម្រាប់ខ្ញុំគឺបបពិសោធន៍ធំធេងណាស់សម្រាប់ Master Chef Cambodia នេះហើយជាចុងក្រោយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាស្គាល់ខ្លួនឯងឲ្យកាន់តែច្បាស់ដឹងថាខ្លួនឯងមកទីនេះដើម្បីអ្វីមានគោលបំណងអ្វីកុំបោះចោលនៅមហិច្ឆតាខ្លួនឯងនិងឆន្ទៈខ្លួនឯងទៅសេវាអ្វីដែលមិនមែនជាចំណងចំណូលចិត្តរបស់យើងវាមិនមែនជាទំនោររបស់យើងត្រូវចាំគ្មានពីណាជន់ខ្លួនឯងទម្លាក់ខ្លួនឯងក្រៅពីខ្លួនឯងទេកុំឃើញជាតិសាសន៍ដទៃខ្ពស់ជាងយើងហើយយើងស្រឡឹងមើលគេលោជាងយើងតែត្រូវគិតពីខ្លួនឯងវិញថាគ្មានពីណាជាប់ខ្លួនឯងក្រៅខ្លួនឯងប្រទៀបអ្វីដែលខ្លួនឯងមានទេអរគុណច្រើនអរគុណច្រើនបណ្ដោចំពោះពាក្យពេចន៍ចុងក្រោយដែលផ្ដាំផ្ញើទៅបេក្ខជនរបស់យើងហើយសូមបន្តក្តីស្រឡាញ់ចំពោះការសម្បិននេះបន្ថែមទៀតហើយអាចឆ្លើយជ្រាវបន្ថែមទៀតអញ្ចឹងបណ្ដោអញជើញទៅបានហើយដោះអៀមដាក់នៅលើតុចាស់អរគុណ
សម្រាប់មនុស្សខ្ញុំចង់ប្រាប់គាត់ថាបងជួយជ្រត់ដៃខ្លាំងព្រោះពេលដែល teamwork គាត់ជាមេក្រុមប៉ុន្តែគាត់មានការគោរពសិទ្ធិអ្នកដទៃគាត់តែតែសួរយោបល់ខ្ញុំអានឹងគឺជាអនុស្សាវរីយ៍ខ្លាំងដែលខ្ញុំមានជាមួយគាត់ហើយការប្រស័យតាក់ទងខាងក្រៅក៏គាត់ជាមនុស្សដែលចិត្តល្អចិត្តបានគាត់មានអីក៏គាត់ចែកខ្ញុំញ៉ាំដែរ ការចាក់ចែងមួយនេះគឺមិនមែនជាភាពបរាជ័យរបស់ខ្ញុំទេប៉ុន្តែវាគឺជាភាពជោគជ័យមួយដែលខ្លួនឯងអាចយកឈ្នះខ្លួនឯងបានអាចធ្វើខ្លួនឯងបានមកដល់ចំណុចមួយនេះក្នុងចំណោមបេក្ខជនទាំង23នាក់គឺខ្លួនឯងអស្ចារ្យខ្លាំងណាស់ពាក្យថាធ្លាក់ពាក្យថាបរាជ័យគ្មានទេនៅក្នុងវចនានុក្រមរបស់ខ្ញុំអីទេខំមកលឿន នៅសប្តាហ៍ក្រោយការប្រកួតជាក្រុមបានចាប់ផ្ដើមជាថ្មីម្ដងទៀត សូមជ្រើសរើសគាត់មុនគេគឺបងវិលៀមចាបងស្រីនាងនេះ ខ្ញុំសង្ហាចិត្តមែនតើនៅពេលដែលអាជីងគាត់ហៅស្រីនាងចូលមកក្រុមទាំងដែលគាត់ដឹងថាខ្ញុំនិងស្រីនាងធ្លាប់មានបញ្ហាចម្រូងចម្រាសពីមុនមក ក្រុមទាំងពីរនឹងត្រូវទិញទំនិញពីផ្សារទំនើបជាបង Supermarket ណាត់ខ្ញុំចូលមីកន្លះខ្ញុំយកអានេះខ្ញុំអត់យកទេអត់យកទេខ្ញុំអត់យកទេជាក់ស្ដែងពេលកាត់លុយហ្នឹងរៀងមានបញ្ហាបន្តិចដោយសារតែយើងវា over budget តោះចេញមកមុខខ្ញុំបាច់ បាច់ធ្វើទេអូខេ ហើយការប្រកួតវិញ្ញាសាដ៏រងសម្ពាធនិងរងចាំស្វាគមន៍ក្រុមដែលចម្អិនម្ហូបមិនបានល្អយ៉ាងហោចណាស់បេក្ខជនម្នាក់នឹងត្រូវដោះអាវអៀមហើយបោះជំហានចេញពីផ្ទះបាយ Master Chef Cambodia